ឧបករណ៍ដែលគាត់បានហុចទៅក្មេងហ្នឹងគឺជាឧបករណ៍របស់អាណាព្យាបាលដែលជាអត្តសញ្ញាណរបស់អាណាព្យាបាលដែលជា behavior ជាអត្តចរិតរបស់អាណាព្យាបាលអញ្ចឹងរាល់ខ្លឹមសាររាល់ទិន្នន័យរាល់ព័ត៌មានគឺជារបស់អាណាព្យាបាលអញ្ចឹងវាហាក់បីដូចជាយើងកំពុងតែផ្ដល់ចំណេះដឹងឬក៏រឿងអ្វីមួយរបស់មនុស្សធំទៅកាន់ក្មេងញៀននឹង content គាត់ញៀននឹងទូរស័ព្ទហ្នឹងដោយសារគាត់មើល content ហើយ content ហ្នឹងដែលចេញ load ឲ្យគាត់ហ្នឹងគឺធ្វើឲ្យគាត់ញៀន algorithm ដែលប្រើក្នុងការបង្កើតហ្នឹងគឺធ្វើឲ្យអ្នកនឹងញៀននៅពីក្រោយ Facebook គឺមានអ្នកជំនាញដែលគេបានរចនាថាត្រូវឲ្យអ្នកហ្នឹងនៅឲ្យច្រើនម៉ោងជាមួយហ្នឹងយើងតែចាំថានៅពីក្រោយអ្នកដែលយើង open អស់ហ្នឹងមានអ្នកជំនាញគេបានធ្វើវិធីសាស្ត្រយ៉ាងណាក៏ដោយគឺត្រូវតែឲ្យម្នាក់ហ្នឹងនៅឲ្យបានយូរបំផុតអញ្ចឹងយើងត្រូវថាយើងកំពុងតែ fight យើងកំពុងតែវ័យជាមួយនឹងអ្នកជំនាញពីក្រោយមួយទៀតសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងស្វាគមន៍ទាំងអស់គ្នាមកកាន់ podcast កូនយើងដែលជា podcast មួយដែលផលិតដោយអង្គការ UNICEF សម្រាប់ឪពុកម្ដាយនាសម័យថ្មីយើងដឹងហើយថាបច្ចុប្បន្ននេះបច្ចេកវិទ្យាគឺបានចូលពាសពេញបែបបទនៃជីវិតរបស់យើងរួចទៅហើយដូច្នេះការរស់នៅសម្របជាមួយនឹងបច្ចេកវិទ្យានេះគឺជាកត្តាសំខាន់និងចម្បងមែនទែនដែលឪពុកម្ដាយក៏ដូចជាអាណាព្យាបាលគាត់កំពុងតែត្រូវnavigate ទៅរៀនរស់នៅជាមួយនឹងកិច្ចការងារទាំងអស់ហ្នឹងដូច្នេះដើម្បីឲ្យទាំងអស់គ្នាអាចមានលទ្ធភាពនៅក្នុងការស្វែងយល់ឲ្យបានកាន់តែច្រើនអំពីរបៀបធ្វើជាអាណាព្យាបាលនៅក្នុងសម័យថ្មីក៏ដូចជាបច្ចេកទេសមួយចំនួនដែលប្រហែលជាទាំងអស់គ្នាកំពុងតែត្រូវការចង់ដឹងយើងមាននៅ expert និងអ្នកជំនាញរបស់យើងដែលពួកគាត់ទាំងពីររូបនឹងជជែកពិភាក្សាពាក់ព័ន្ធជាមួយនឹងបញ្ហានេះវាគ្មិនរបស់យើងទី1គឺបងប្រុសជីសុផាតដែលជាអ្នកផលិតមាតិកាផ្នែកចំណេះដឹង digital ដ៏គួរឲ្យគោរពម្នាក់និងវាគ្មិនទី2គឺបងស្រីតាន់សូដានីជាប្រធាននាយកដ្ឋានគោលនយោបាយបច្ចេកវិទ្យាទូរគមនាគមន៍និងព័ត៌មានដែលមកពីក្រសួងប្រេសិដេនទូរគមនាគមន៍អញ្ចឹងយើងជួបជាមួយពួកគាត់ទាំងអស់គ្នាជំរាបសួរបងជំរាបសួរបងបាទជំរាបសួរសុខសប្បាយបងសុខសប្បាយខ្ញុំបាទមកស្រីសុខសប្បាយចាសុខសប្បាយអរគុណបងមែនទែននៅក្នុងការជជែកជាមួយនឹងយើងនៅក្នុងមាតិការបស់យើងនៅពេលនេះហើយដោយបានជម្រាបពីខាងដើមអញ្ចឹងថាដោយសារខ្ញុំមិនមែនជាឪពុកម្ដាយនៅឡើយទេអញ្ចឹងក៏ប្រហែលជាចង់ដឹងខ្លះដែរតាក់ទងជាមួយនឹងកង្វល់ក៏ដូចជាវិធីសាស្ត្រមួយចំនួនក្នុងនាមជាមេដាដើម្បីចិញ្ចឹមកូននៅក្នុងសម័យថ្មីបងជីសុផាតដូចគ្នាដែរខ្ញុំគិតថាមនុស្សជាច្រើនទូទាំងប្រទេសកម្ពុជាបានស្គាល់បងតាក់ទងជាមួយនឹងការផលិតមាតិកាអញ្ចឹងសំណួរសួរទៅបងមុនគេតែម្ដងដោយសារបងពិតជាបានខ្វាយខ្វល់ជាមួយនឹងការធំធាត់លូតលាស់ជាមួយនឹងបច្ចេកវិទ្យាមាតិការបស់បងជាច្រើនគឺព្យាយាមបញ្យលមហាជនរបស់យើងឲ្យចេះរស់នៅជាមួយនឹងកិច្ចការងារទាំងអស់ហ្នឹងអញ្ចឹងសម្រាប់បងសំណួរសួរថាក្រៅតែពីការដែលមើលឃើញថាបច្ចេកវិទ្យាអាចវាមានជាកម្រិតមុខពីរកម្រិតទី1គឺកម្រិតផ្នែកអវិជ្ជមានអាចមានផលប៉ះពាល់មួយចំនួនប៉ុន្តែមួយចំហៀងទៀតក៏ជាកត្តាវិជ្ជមានដ៏ធំដែរអញ្ចឹងថាតើបង draw the line គូសក្នុងកម្រិតណាដែលថាប្រើប្រាស់បច្ចេកវិទ្យាមានផលល្អសម្រាប់ការរស់នៅហើយនៅមួយផ្នែកទៀតអាចនឹងមានផលប៉ះពាល់ដែរបាទបើយើងនិយាយពីបច្ចេកវិទ្យាវាមានជ្រុងពីរអញ្ចឹងសំខាន់ដូចបានលើកឡើងមុននេះមិនអញ្ចឹងដូចកបិតអញ្ចឹងបាទជាធម្មតាកបិតតើយើងចេះកាន់អញ្ចឹងបើឲ្យក្មេងកាន់ច្បាស់ណាស់វាអាចមានរឿងផ្សេងហើយនឹងឲ្យមនុស្សចាស់កាន់ក៏វាអាចមានរឿងផ្សេងដែរបាទកន្លងមកយើងធ្លាប់ឮពាក្យដែលតាក់ទងជាមួយនឹងថ្នាំក៏មុខពីរដូចគ្នាដែរតែសំខាន់ថ្នាំហ្នឹងនៅលើដៃអ្នកណានៅលើដៃវិជ្ជាបណ្ឌិតឬក៏សាមញ្ញជនធម្មតាអញ្ចឹងបើសិនជានៅលើដៃវិជ្ជាបណ្ឌិតច្បាស់ណាស់គឺអាចព្យាបាលមនុស្សជាច្រើនតែបើសិនជាយើងមកកលេចមកក្នុងសម័យ digital អត់មានវិជ្ជាបណ្ឌិតទេគឺគ្រប់គ្នាអាចចូលរួមនៅក្នុងការប្រើប្រាស់បានអញ្ចឹងយើងឃើញថាវានៅកណ្ដាលនៅឡើយប្រសិនបើប្រជាពលរដ្ឋទាំងអស់គាត់អាចយល់គាត់អាចដឹងអំពី digital មានន័យថាគាត់អាចប្រើប្រាស់ digital ទាំងអស់ហ្នឹងជាប្រយោជន៍ចឹងប្រសិនបើជាកុមារបើគាត់ចេះយកទៅប្រើគាត់មានប្រយោជន៍បើឪពុកម្ដាយបើគាត់ចេះយកទៅប្រើមានប្រយោជន៍បើឪពុកម្ដាយចេះហើយមានកូនទៀតគាត់អាចឲ្យកូនគាត់ប្រើជាប្រយោជន៍ទៀតតែផ្ទុយទៅវិញប្រសិនបើឪពុកម្ដាយដែលគាត់អត់យល់គាត់អត់បានតាមដានគាត់អត់បានដឹងហើយគាត់បណ្ដែតបណ្ដោយឲ្យកូនគាត់ឬក៏អ្នកច្រើនផ្សេងទៀតអានេះច្បាស់ណាស់គឺអាចមានជាហានិភ័យច្រើនសម្រាប់ទាំងគាត់ហើយនិងកូនគាត់យើងសម័យថាប្រសិនបើមានច្រើនចំនួនបន្តអញ្ចឹងទៀតយើងអត់ដឹងថា digital ជាមូលដ្ឋានគឺសំខាន់ហ្នឹង
វាទៅជាយ៉ាងណាទេព្រោះវាអត់ទាន់ដឹងថាកំបិតមួយហ្នឹងអ្នកណាអ្នកកាន់កាប់អ្នកណាអ្នកយកទៅប្រើប្រាស់ក្នុងគោលបំណងអីអញ្ចឹងខ្ញុំសប្បាយរីករាយមែនទែនថ្ងៃហ្នឹងមានប្រធានបទដែលជជែកគ្នាច្រើនអំពីយក digital ហ្នឹងសម្រាប់ឲ្យមានជាប្រយោជន៍សម្រាប់ក្មេងៗហើយប្រសិនបើមានហានិភ័យតែយើងគួរធ្វើម៉េចអញ្ចឹងខ្ញុំរីករាយនឹងចែករំលែកហ្នឹងបាទបងអរគុណមែនទែនពេលដែលបងមានប្រសាសន៍ពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់អាចនឹងប្រើសម្រាប់កូនក្មេងឬក៏ជាអាណាព្យាបាលធ្វើឲ្យខ្ញុំនឹកឃើញដល់បងវិញម្ដងទី1កិច្ចការងាររបស់បងនៅក្នុងគោលនយោបាយពាក់ព័ន្ធជាមួយបច្ចេកវិទ្យាស្រាប់ក្នុងនាមជា policy maker ផងហើយក្នុងនាមជាម្ដាយផងចាក្រៅតែពីការងារដែលយើងផ្សារភ្ជាប់មួយបច្ចេកវិទ្យាហ្នឹងនៅក្នុងស្ថាប័នរបស់បងហើយចាតើមាន moment ពេលវេលាណាខ្លះដែលបងបានប្រើប្រាស់បច្ចេកវិទ្យាហ្នឹងធ្វើឲ្យ bonding នេះថាភាពស្និទ្ធស្នាលរវាងបងនិងកូនកាន់តែកើនឡើងហើយក៏ចង់ដឹងថាតើ moment ណាខ្លះពេលវេលាណាខ្លះទេដែលបងមានអារម្មណ៍ថាអត់ទេអាហ្នឹងតិចឃ្លាតឆ្ងាយដូចជា pressure សម្រាប់បងវិញចាអរគុណច្រើនអញ្ចឹងថ្ងៃនេះខ្ញុំចូលរួមហ្នឹងគឺពាក់មួក2មកជាមួយគ្នាចាទី1គឺក្នុងនាមជាខ្ញុំអ្នកធ្វើការនៅក្នុងវិស័យបច្ចេកវិទ្យាហើយខ្ញុំបានប្រើប្រាស់បច្ចេកវិទ្យាហ្នឹងច្រើនរហូតដល់ដំណាក់កាលមួយថាបើអត់មានកុំព្យូទ័រហើយនឹងអ៊ីនធឺណិតជាមួយនឹងទូរស័ព្ទដៃទេគឺសប្តាហ៍ថ្ងៃនេះខ្ញុំធ្វើការអត់កើតទេចានេះគឺជារឿងពិតជាក់ស្ដែងខ្ញុំក៏មើលឃើញថានៅក្នុងខ្នាគតក្នុងនាមខ្ញុំជាម្ដាយម្នាក់កូនរបស់ខ្ញុំក៏គាត់គួរតែមាននៅជំនាញហើយនឹងគាត់ត្រូវចេះប្រើប្រាស់នៅបច្ចេកវិទ្យានេះសម្រាប់ការងារដែរគឺយើងអត់អាចបកក្រោយបានទេពីព្រោះឥឡូវគឺយើងត្រូវការប្រើប្រាស់ទាំងអ៊ីនធឺណិតទាំងកុំព្យូទ័រទាំងទូរស័ព្ទដៃចាហើយខ្ញុំក៏អង្កេតមើលឃើញថាតើការប្រើប្រាស់របស់ខ្ញុំសប្តាហ៍ថ្ងៃនេះក្នុងលក្ខណៈខ្លួនឯងនេះវាមានផលប៉ះពាល់ដល់សុខុមាលភាពនៅពេលដែលយើងត្រូវការវាគ្រប់ពេលតង់ការធ្វើការងារហើយពេលខ្លះក្រោយពីការងារនៅផ្ទះយើងត្រូវការប្រើដើម្បី entertain ខ្លួនយើងខ្លះតាមរយៈទូរស័ព្ទតាមរយៈអ៊ីនធឺណិតអញ្ចឹងក៏ជាការគិតពិចារណាទៅលើសុខុមាលភាពផ្ទាល់ខ្លួនហើយក៏ reflect ទៅវិញពីការអញ្ចឹងកូនដែរថាតើកូនខ្ញុំសប្តាហ៍ថ្ងៃនេះប្រើក្នុងរូបភាពបែបណាហើយវាចេះឥទ្ធិពលបែបម៉េចខ្លះទៅដល់គាត់ចាអញ្ចឹងទេពេលដែលកូនខ្ញុំគាត់រៀនដំបូងចាខ្ញុំសូមជំរាបបន្តិចខ្ញុំមានកូន2នាក់ចាហើយកូនខ្ញុំឥឡូវគាត់ខ្លាយទៅជាយុវជនហើយចាប៉ុន្តែនៅក្នុងក្រមការគ្រប់គ្រងរបស់ខ្ញុំនេះមានន័យថាគាត់មិនទាន់ផុតអាយុ8ដល់10ទេប៉ុន្តែនៅពេលដែលគាត់រៀនពីទូចមកហ្នឹងគឺយើងតាមអង្កេតមើលគាត់រហូតហើយមានពេលមួយនោះខ្ញុំសប្បាយចិត្តមែនតើនៅសាលារៀនគេបង្រៀនគាត់ឲ្យចេះប្រើកុំព្យូទ័រណាហើយគាត់មកផ្ទះវិញគាត់យកកុំព្យូទ័រហ្នឹងមកគូររូបហើយឆ្លៀតពេលហ្នឹងគឺគាត់ចេះធ្វើ slide presentation តបតែអាយុ10ឆ្នាំទេគាត់បង្ហាញអានឹងមកឲ្យខ្ញុំថាម៉ាក់នេះខ្ញុំចេះធ្វើ slide presentation នៅសាលារៀនគេបរៀនចេះខ្ញុំរំភើបមែនតើពីព្រោះនៅក្នុងកិច្ចការងាររបស់ខ្ញុំយល់ថានឹងគឺជាអនាគតការប្រើប្រាស់បច្ចេកវិទ្យាជាអនាគតហើយនៅពេលដែលកូនយើងមានជំនាញហើយបានប្រើប្រាស់នៅសាលារៀនគេមានបង្រៀនណាខ្ញុំរំភើបមែនតើប៉ុន្តែ at the same time នៅពេលណាដែលខ្ញុំខ្លួនឯងនេះធ្លាប់មានសម្ពាធពីការប្រើច្រើនពេកខ្ញុំក៏គិតទៅលើសុខុមាលភាពរបស់គាត់ដែរហើយរឿងមួយដែលខ្ញុំបារម្ភបំផុតហ្នឹងគឺកើតឡើងក្នុងកំឡុងពេល COVID ដែលពេលហ្នឹងគឺចាប់ផ្ដើមយើងនៅផ្ទះទាំងអស់គ្នាគាត់អត់បានទៅរៀនទេហើយរៀនទៀតសោតគឺត្រូវផ្ដោតទៅលើប្រព័ន្ធកុំព្យូទ័រតាមរយៈ e-learning ចឹងក្នុងមួយថ្ងៃ8ម៉ោងហើយនៅពេលនោះគឺគាត់ត្រូវធ្វើកិច្ចការផ្ទះតាមកុំព្យូទ័រទៀតចឹងគាត់ចំណាយពេលច្រើនមែនតើហើយនៅពេលហ្នឹងហើយដែលការព្រួយបារម្ភខ្ញុំកើនឡើងខ្ពស់គឺមានន័យថាក្មេងត្រូវអង្គុយរហូតអកម្មរហូតពិតមែនតែការប្រើប្រាស់របស់គាត់យើងអាចហៅថាជាការប្រើប្រាស់បែបសកម្មដើម្បីទៅរៀនមែនប៉ុន្តែវាជាឥទ្ធិពលទៅលើការអភិវឌ្ឍរាងកាយដោយសារយើងអត់បានទៅធ្វើសកម្មភាពអីផ្សេងទៀតហើយក៏វាផ្ដល់សម្ពាធខាងផ្លូវចិត្តដល់គាត់ឡើងដែរនៅពេលដែលគាត់ផ្ដោតពេកទៅលើឧបករណ៍ណាគាត់ត្រូវផ្ចង់ស្មារតីតង់រៀនតង់អីផ្សេងនៅលើឧបករណ៍អានេះគឺជាបទពិសោធន៍ក្នុងភាពជាម្ដាយនៅពេលមើលកូនប្រើប្រាស់ចាប្រព័ន្ធទាំងអស់ហ្នឹងចាបងមានប្រសាសន៍ពាក់ព័ន្ធជាមួយនឹងការបារម្ភនេះគឺជាចំណុចដែលរសើបខ្លាំងមែនទែនចាកន្លែងហ្នឹងចង់បង្វែរទៅបងសុផាតវិញដោយសារបងដានីមានចំណេះដឹងច្រើនពាក់ព័ន្ធជាមួយនឹងកិច្ចការងារទាំងអស់នេះ
ជាពិសេសគឺពលិបច្ចេកវិទ្យាប៉ុន្តែឪពុកម្ដាយអាណាព្យាបាលទូទៅឬក៏អ៊ំពូមីងចាស់ដែលគាត់អត់សូវបានយល់ច្រើនទេពាក់ព័ន្ធជាមួយនឹងគុណសម្បត្តិគុណវិបត្តិហើយនឹងរបៀបប្រើប្រាស់ថាមកដល់មកនេះអ្វីទៅដែលពេលដែលបងជួបពួកគាត់គាត់បង្ហាញពី concern ថាក្មេងសម័យឥឡូវពិបាកមើលដោយសារកត្តាចេះមួយតាក់ទងជាមួយបច្ចេកវិទ្យាតើអ្វីខ្លះដែលជា concern ពួកគាត់បងបរិយាបទខុសគ្នារវាងអ្នកទីក្រុងហើយនិងអ្នកនៅជនបទឬក៏នៅឆ្ងាយពីទីប្រជុំជនបាទមួយផ្នែកអាណាព្យាបាលនៅទីប្រជុំជនគឺច្បាស់ណាស់គាត់មានលទ្ធភាពគាត់មានចំណេះដឹងគាត់មានបទពិសោធន៍យ៉ាងហោចណាស់តិចតួចឬក៏មធ្យមឬក៏អ្នកខ្លះក៏អាចមានជំនាញនៅលើ digital ឬក៏មានការប្រើប្រាស់ជាប្រចាំថ្ងៃតែបើយើងត្រឡប់ទៅមើលពុកម្ដាយចាស់មួយចំនួនគាត់នៅទីជនបទទូរស័ព្ទគឺជាបរិបទថ្មីរបស់ពួកគាត់ដែរកន្លងមកគឺទំនាក់ទំនងការធ្វើការងារប្រចាំថ្ងៃរបស់គាត់ប្រហែលជាមិនសូវប្រើប្រាស់ឧបករណ៍បច្ចេកវិទ្យាទេភាគច្រើនមកដល់បច្ចុប្បន្នបរិយាកាសនេះក៏ផ្លាស់ប្ដូរប្រជាពលរដ្ឋរបស់យើងអាណាព្យាបាលនៅទីជនបទក៏ចាប់ផ្ដើមប្រើប្រាស់ឧបករណ៍ទាំងអស់ហ្នឹងដែរទោះបីជាវាជារឿងថ្មីកំឡុងពេលដែលយើងនិយាយថានៅភ្នំពេញមានក្មេងៗមានបរិយាកាសក្នុងការប្រើតែពេលខ្លះឧបករណ៍ហ្នឹងវាคล้ายជាឧបករណ៍ថ្មីមួយសម្រាប់ចាស់ដែលនៅទីជនបទដែរអញ្ចឹងពេលខ្លះបរិយាកាសហ្នឹងវាអាចឲ្យមនុស្សធំហើយคล้ายជាកុមារមានន័យថាអញ្ចឹងមានន័យថាគាត់មនុស្សធំទេប៉ុន្តែគាត់មានបទពិសោធន៍ថ្មីអញ្ចឹងស្មីដូចជាគាត់ហ្នឹងគឺជាអ្នកដែលចាប់ផ្ដើមថ្មីគាត់អត់យល់អំពីការប្រើប្រាស់គាត់អត់យល់អំពីបញ្ហាគាត់អត់យល់អំពីរឿងហានិភ័យមួយចំនួនទេអញ្ចឹងខ្ញុំអាចនិយាយបានថាក្នុងកន្លែងនេះខ្ញុំចង់បញ្ជាក់ថាជួនកាលយើងចាស់ឬក៏យើងមនុស្សធំតែប្រសិនបើយើងជួបជាមួយនឹងបរិបទនឹងថ្មីជួនកាលយើងអាចជាក្មេងដែលកំពុងតែចាប់យកបច្ចេកវិទ្យាទាំងអស់ហ្នឹងអញ្ចឹងត្រឡប់មកវិញយើងអាចនិយាយថានៅភ្នំពេញចាស់ឬក៏អាណាព្យាបាលអាចបារម្ភអំពីកូនដែលគាត់ថ្មីក្នុងបច្ចេកវិទ្យាសម្រាប់ខ្ញុំក្នុងនាមជាអ្នកផលិតអ្នកចែករំលែកអ្នកចង់ឲ្យបច្ចេកវិទ្យាដើរលឿនខ្ញុំបារម្ភចាស់ដែលគាត់អត់សូវយល់អំពីរឿងទាំងអស់ហ្នឹងអញ្ចឹងគាត់ដូចជាកូនក្មេងមួយនៅក្នុងបច្ចេកវិទ្យាអញ្ចឹងហ្នឹងអញ្ចឹងបាទកន្លែងហ្នឹងចាប់អារម្មណ៍មែនទែនកន្លែងហ្នឹងចង់ងាកមកបងវិញដោយសារបងមានប្រសាសន៍មិញខ្ញុំគិតថាវាជាចំណុចដែលឆ្ងាញ់មែនទែនណាមនុស្សចាស់ក៏អាចខ្លាចទៅជាក្មេងបានដែរជាការ observe របស់ខ្ញុំទេខ្ញុំអាចខុសហើយជាកត្តាមួយដែលអាចធ្វើឲ្យអ្នកស្ដាប់ដូចជាឪពុកម្ដាយជាអាណាព្យាបាលហ្នឹងអាចប្រកាន់ក៏ប៉ុន្តែខ្ញុំឃើញចេះមួយវិញបងខ្មែរយើងខ្ញុំឃើញដូចខ្ញុំទៅតាមផ្លូវខ្ញុំទៅញ៉ាំអីខ្ញុំអាសាសង្កេតមើលតុកណាខ្លះកាន់ទូរស័ព្ទបើទៅមួយគ្រួសារទៅមួយអីចឹងតើគាត់មើលកូនអត់ហើយខ្ញុំឃើញក្មេងៗតែគាត់ររឿងអីពុកម្ដាយច្រើនណាស់ទូរស័ព្ទយកឲ្យស្ងាត់តែចាដែលខ្ញុំប្រៀបធៀបអ្វីដែលបងស្រាប់មានប្រសាសន៍មិញគឺដូចកូនក្មេងទៅវិញអាដំណោះស្រាយរបស់គាត់ហ្នឹងវាដូចជារឿងក្មេងពេកណាប៉ុន្តែខ្ញុំក៏យល់ដែរថាមកដល់សម័យបច្ចុប្បន្ននេះពុកម្ដាយមាន pressure ហ្នឹងមានសម្ពាធមួយហ្នឹងថាគាត់រវល់ការងារខ្លាំងការងារ2-3កន្លែងឧទាហរណ៍មកដល់ផ្ទះឃើញកូនអញ្ចឹងទៀតគឺខ្ជិលនិយាយច្រើនគាត់ហត់នឿយផងអញ្ចឹងអា temptation អាទំនោរដែលពេលដែលមានបញ្ហាកូនរោរឿងហុចទូរស័ព្ទឲ្យហ្នឹងតើសម្ពាធហ្នឹងខ្លាំងប៉ុណ្ណាហើយបងធ្លាប់មានសម្ពាធហ្នឹងអត់ហើយសម្រាប់អ្នកដែលមានសម្ពាធហ្នឹងចង់ដោះកន្លែងហ្នឹងចេញគួរធ្វើមិនដែរបងចានឹងដូចជាបងឈីសផាតគាត់មានប្រសាសន៍អញ្ចឹងมันប្រកាសថា technology បច្ចេកវិទ្យាទាំងអស់ហ្នឹងខាងមនុស្សចាស់ហ្នឹងដឹងពីរបៀបនៃការប្រើប្រាស់ទេឬក៏ដឹងអំពីបញ្ហាដែលវានឹងកើតឡើងនៅពេលណាដែលយើងផ្ដល់ទៅឲ្យក្មេងដោយហុចចេះតែហុចទូរស័ព្ទឲ្យគាត់ហ្នឹងទេចាពួកគាត់ក៏ជាអ្នកប្រើប្រាស់ថ្មីមួយដែរហើយគាត់ចូលចិត្តជួនកាលចូលចិត្តប្រើប្រាស់យើងចូលចិត្តមើលរបស់ថ្មីហើយឃើញនៅលើ screen នៅលើអីហ្នឹងក៏វាមានរបស់ល្អច្រើនថ្មីច្រើនគាត់មិនទាន់យល់អំពីហានិភ័យថាតើនៅពេលដែលយើងឲ្យក្មេងទៅហ្នឹងតើក្មេងហ្នឹងនឹងទម្លាប់ទាហ្នឹងបន្តទៀតរហូតដល់គាត់ទារហូតអត់ឈប់អញ្ចឹងមិនមកចាហើយខ្ញុំគិតថាវាចាប់ផ្ដើមចេញពីការយល់សិនថាតើការហុចទូរស័ព្ទទៅឲ្យក្មេងដែលកំពុងយំដែលគាត់ទាហ្នឹងជាលើកដំបូងឬមិនខ្ញុំគិតថាជួនកាលបើសិនជាបានលើកទី1គាត់ចាប់ផ្ដើមចាប់អារម្មណ៍គាត់លើកទី2យើងហុចរបស់ផ្សេងអីទៀតអត់គាត់អត់ទទួលយកទេចាហើយបើសិនជាគាត់ធ្លាប់ហើយតើយើងគួរផ្លាស់ប្ដូរយ៉ាងម៉េចចាអញ្ចឹងជាទូទៅទូរស័ព្ទនេះវាមាន
ក្មេងកម្រិតណាអាយុណាដែលគួរចាប់ផ្ដើមប្រើហើយយើងមើលឃើញថាការស្រាវជ្រាវផ្សេងៗហ្នឹងបានបញ្ជាក់ហើយថាក្មេងតូចពេកវាមានការប្រើប្រាស់ទូរស័ព្ទនៅពេលដែលគាត់វ័យតូចពេកអញ្ចឹងណាចាទោះបីជាសម្រាប់លេងអីក៏ដោយវាប៉ះពាល់ដល់ការវិវត្តរបស់គាត់ចាហើយបើគាត់ញៀនបើគាត់ទាហើយទៀតហើយគាត់មើលរហូតគឺនឹងប៉ះពាល់ដល់សុខុមាលភាពរបស់គាត់ទាំងផ្លូវកាយផ្លូវចិត្តហើយនឹងការវិវត្តជំនាញផ្សេងប្រចាំជីវិតរបស់គាត់ហើយហ្នឹងឪពុកម្ដាយត្រូវយល់អាហ្នឹងហើយចាប់ផ្ដើមថាតើបើយើងឲ្យដំបូងគឺនឹងមានលើកទី2លើកទី3លើកទី4រហូតដល់យើងអាចគ្រប់គ្រងបានហើយចាអញ្ចឹងជំនួសឲ្យជំរើសដែលងាយដែលយើងចេះតែហុចឲ្យហ្នឹងយើងអាចមានជំរើសផ្សេងទៀតតាក្នុងការលួងលោមក្មេងហ្នឹងចាក្នុងការទាញចំណាប់អារម្មណ៍របស់គាត់កុំឲ្យយំកុំឲ្យអីបន្តទៀតអញ្ចឹងណាចាឲ្យក្មេងយើងដឹងស្រាប់ថាគាត់ចូលចិត្តលេងអាហ្នឹងជាធម្មជាតិរបស់ក្មេងគាត់ធ្វើនេះធ្វើនោះគាត់នៅអត់ស្ងៀមអាហ្នឹងគឺជាធម្មជាតិរបស់ក្មេងប៉ុន្តែរបស់ដែលយើងយកឲ្យគាត់ហ្នឹងក៏យើងជាជំរើសរបស់យើងដែរយើងអាចរើសពីមុនមានទូរស័ព្ទក៏យើងចាំក្មេងបានដែរមិនអញ្ចឹងអញ្ចឹងយើងអាចជំនួសឲ្យវត្ថុផ្សេងដែលគាត់អាចលេងបានសមទៅនឹងអាយុរបស់គាត់បានដែលជួយដល់ការវិវត្តរបស់គាត់អានឹងគឺជាជំរើសល្អចាអញ្ចឹងជាសរុបមកវិញខ្ញុំចង់ជំរាបថាឪពុកម្ដាយគួរស្វែងយល់ពីផលប៉ះពាល់អវិជ្ជមាននៃការផ្ដល់ទូរស័ព្ទទៅវ័យក្មេងពេកទៅឲ្យកុមារទូចជាពិសេសកុមារទូចហើយជំនួសឲ្យការផ្ដល់ហ្នឹងយើងអាចជ្រើសរើសយកនៅវត្ថុផ្សេងរបស់លេងផ្សេងទៀតដើម្បីឲ្យគាត់បានដែរចាអរគុណបងឥឡូវបងដល់នេះមានប្រសាសន៍ថាឪពុកម្ដាយអាចមានវិធីសាស្ត្រផ្សេងទៀតនៅក្នុងការពេលដែលកូនយំងងងាក់ច្រើនហ្នឹងកុំហុចទៅទូរស័ព្ទប៉ុន្តែឪពុកម្ដាយមួយចំនួនឥឡូវហ្នឹងការហុចទូរស័ព្ទគឺជា second nature របស់គាត់ហ្មងជា instinct បើកូនរោរឿងហុចឲ្យកូនហុចឲ្យគាត់តែមិនដឹងខ្លួនផងឥឡូវហ្នឹងគួរធ្វើម៉េចដើម្បីកុំឲ្យគាត់មាន temptation ហ្នឹងថាហុចឲ្យរហូតដូចបងក៏បានលើកឡើងអញ្ចឹងវាមានវិធីសាស្ត្រច្រើនដោយសារខ្ញុំមិនមែនជាអាណាព្យាបាលផ្ទាល់តែខ្ញុំបានឃើញរូបភាពនឹងច្រើនយើងគួរតែបង្អាក់លទ្ធភាពឲ្យអស់លទ្ធភាពតែមិនមែនមានន័យថាយើងអត់មានជំរើសឲ្យគាត់ទេពេលខ្លះយើងអាចមានជំរើសឲ្យគាត់នៅក្នុងបច្ចេកវិទ្យាទូរស័ព្ទដៃឬឧបករណ៍បច្ចេកវិទ្យាពេលដែលគេធ្វើក៏គេគិតគូរអំពីក្មេងដែរតែសំខាន់អ្នកណាអ្នកហុចហើយអ្នកហុចនឹងយល់ប៉ុណ្ណាអញ្ចឹងក្នុងករណីដែលយើងអត់មានជំរើសសោះហើយយើងហុចឧបករណ៍នឹងទៅកូនអញ្ចឹងយើងត្រូវត្រឡប់មកវិញថាអ្នកដែលហុចនឹងត្រូវតែជាអាណាព្យាបាលឬក៏អ្នកយល់អាណាព្យាបាលឲ្យត្រូវយល់អំពីឧបករណ៍ទាំងអស់ហ្នឹងមុនពេលដែលយើងហុចពួកឧបករណ៍មួយចំនួនគឺគេធ្វើមកសម្រាប់ក្មេងអញ្ចឹងអានឹងអត់ជាបញ្ហាទេតែអ្វីដែលជាបញ្ហាបច្ចុប្បន្នឧបករណ៍ដែលគាត់បានហុចទៅក្មេងហ្នឹងគឺជាឧបករណ៍របស់អាណាព្យាបាលដែលជាអត្តសញ្ញាណរបស់អាណាព្យាបាលដែលជា behavior ជាអត្តចរិតរបស់អាណាព្យាបាលអញ្ចឹងរាល់ខ្លឹមសាររាល់ទិន្នន័យរាល់ព័ត៌មានគឺជារបស់អាណាព្យាបាលអញ្ចឹងវាហាក់បីដូចជាយើងកំពុងតែផ្ដល់ចំណេះដឹងឬក៏រឿងអ្វីមួយរបស់មនុស្សធំទៅកាន់ក្មេងអញ្ចឹងអានេះគឺជាបញ្ហាអញ្ចឹងត្រឡប់មកវិញមិនមែនប្រកាសថាបច្ចុប្បន្នគេមិនឲ្យឧបករណ៍បច្ចេកវិទ្យាទៅក្មេងទេតែសំខាន់យើងស្គាល់អំពីឧបករណ៍ទាំងអស់នឹងប៉ុណ្ណាយើងឧទាហរណ៍រឿងសាមញ្ញមួយមុនពេលដែលមានទូរស័ព្ទដៃក៏ពិតយើងមានរបស់មួយដែលក្មេងៗចូលចិត្តមកទូរទស្សន៍ហើយមានទូរទស្សន៍នៅក្នុងទូរទស្សន៍គឺមានគេហៅថាមាតិកាគឺរឿងតុក្កតាសាមញ្ញគឺតុក្កតាគឺក្មេងចូលចិត្តមើលអញ្ចឹងដូចគ្នាដែរពេលដែលយើងឲ្យឧបករណ៍ថ្មីមួយលើសពីទូរទស្សន៍យើងត្រូវដឹងថានៅក្នុងទូរស័ព្ទឬក៏ក្នុងឧបករណ៍ហ្នឹងវាមានអ្វីដែលជាសម្រាប់ក្មេងៗទាំងអស់ហ្នឹងជាតម្រូវការអញ្ចឹងយើងអត់អាចឲ្យទៅរឿងកាប់ចាក់គ្នាដូចក្នុងទូរទស្សន៍យើងអត់ដែរបើកអត់ហ្នឹងឲ្យក្មេងៗមើលហើយក្មេងៗខ្លះក៏មិនចូលចិត្តមើលទាំងអស់ហ្នឹងដែរតែប្រសិននៅក្នុងទូរស័ព្ទយើងចេះតែហុចហើយយើងអត់បានពិនិត្យមើលថាទូរស័ព្ទទាំងអស់ហ្នឹងវាមានរបស់ណាដែលសម្រាប់ក្មេងអត់បើយើងអត់ហុចហ្នឹងទេច្បាស់ណាស់ក្មេងៗនឹងទទួលឥទ្ធិពលមួយចំនួនតូចធំឬក៏ច្រើនទៅលើអា content មាតិកាទាំងអស់ហ្នឹងពីអាណាព្យាបាលទៅគាត់ហើយបាទបងកន្លែងនេះចាប់អារម្មណ៍ប្រសាសន៍បងទាំងពីរខ្ញុំក្តោបសំណួរមួយហើយចង់បានជាយោបល់បងទាំងពីរវិញដោយសារយើងដឹងហើយថាតាមពិតកញ្ចក់ដូចគ្នាទេប៉ុន្តែក្នុងកញ្ចក់ហ្នឹងមានស្អីគេដែលជា content ឥឡូវហ្នឹងវាមានការ worry មានការបារម្ភច្រើនកើតឡើងពីទី1កាន់កញ្ចក់នឹងមើលអីគេទី2មើលយូរប៉ុណ្ណាដែលបងមានប្រសាសន៍យ៉ាងជួនកាលសូម្បីតែមើលរបស់វិជ្ជមានហ្នឹងក៏ដោយតែមើលយូរពេកក៏អត់ល្អដែរប៉ះពាល់ទៀតឥឡូវយើងឃើញថា government មិនត្រឹមតែជា government របស់ប្រទេសកម្ពុជាយើងរដ្ឋាភិបាលរបស់យើងទេ
ប៉ុន្តែយើងឃើញថារដ្ឋបាលលើពិភពលោកគ្រប់ប្រទេសតែម្ដងកំពុងមាន concern ខ្លាំងណាស់តាក់ទងជាមួយនឹងការដែលទី1អាយុប៉ុណ្ណាប្រើទូរស័ព្ទទី2លើសទៅពីការប្រើទូរស័ព្ទហ្នឹងគឺការប្រើបច្ចេកវិទ្យាមួយចំនួនដូចជា app មួយចំនួនតាក់ទងមួយ social media រហូតដល់ប្រទេសខ្លះដូចនៅអូស្ត្រាលីខ្ញុំអាចចាំខុសប៉ុន្តែគេចាប់ផ្ដើមមានថាក្រោម18ឆ្នាំមិនអាចមាន social media ឬក៏មាន policy មួយចំនួនគឺថាគួរតែមើលកញ្ចក់ហ្នឹងទូរស័ព្ទហ្នឹងក្នុងមួយថ្ងៃគួរតែមានប្រហែលម៉ោងតែអ្នកជំនាញស្ទឹងតែគ្រប់គេហៅថា perspective ហ្នឹងអត់តន់ទៅជាដាច់ស្រេចទេតាក់ទងមួយនឹងការងារហ្នឹងហេតុអីបានជាការដោះស្រាយរឿងហ្នឹង complex ខ្លាំងម្ល៉េះដូចថាស្មុគស្មាញខ្លាំងម្ល៉េះបងសំមកសុផាតមុនហើយចង់បាក់ដឹងពីបង from policy perspective ដែរសម្រាប់ខ្ញុំដោយសារតែអត្តសញ្ញាណនឹងការអភិវឌ្ឍរូបរាងកាយបញ្ញាស្មារតីរបស់កុមារអានេះពីខ្ញុំទៅគឺខុសៗគ្នាអញ្ចឹងបានធ្វើឲ្យមានច្បាប់ធ្វើឲ្យមានក្បួនទៅតាមប្រទេសនិងតំបន់នីមួយៗនឹងខុសគ្នាប្រទេសមួយចំនួនបានកំណត់អាយុកុមារប៉ុណ្ណេះតកតងជាមួយនឹងការអភិវឌ្ឍរបស់គាត់ប៉ុណ្ណេះអញ្ចឹងទៅអញ្ចឹងធ្វើឲ្យការអនុវត្តអាយុឬក៏កម្រិតនៃការប្រើប្រាស់ហ្នឹងខុសៗគ្នាខ្ញុំឧទាហរណ៍ប្រទេសមួយចំនួនទោះបីជាបណ្ដាញសង្គមបានអនុវត្តការប្រើប្រាស់បណ្ដាញសង្គមហ្នឹងអាយុឧទាហរណ៍ថា13ឆ្នាំតែប្រទេសមួយចំនួនគឺគេអត់អនុញ្ញាតទេទោះបីជាម្ចាស់ platform ធំហ្នឹងគេបានអនុញ្ញាតប៉ុណ្ណឹងក៏ដោយតែប្រទេសមួយដែលគាត់យល់ថាក្នុងប្រទេសគាត់ឬក៏តំបន់របស់គាត់អាយុប៉ុណ្ណឹងគឺហានិភ័យសម្រាប់ការប្រើប្រាស់បណ្ដាញសង្គមអញ្ចឹងធ្វើឲ្យការកំណត់ខុសៗគ្នាតួយ៉ាងដូចស្រុកយើងអញ្ចឹងក្មេងមួយចំនួននៅភ្នំពេញឧទាហរណ៍ណាអាយុរបស់គាត់គឺគាត់ត្រូវតែមានអាហ្នឹងដើម្បីរៀនសូត្របានលឿនតែมันប្រកាសទេថានៅស្រុកស្រែចម្ការសូមអធិស្ឋានខ្ញុំអត់វាយតម្លៃរឿងទីក្រុងឬក៏ជនបទទេប៉ុន្តែអាហ្នឹងគឺចាប់យកក្រោយក៏ចាប់យកមុនហ្នឹងណាអញ្ចឹងវាអាចការចាប់យករបស់គាត់ហ្នឹងវាអាចនឹងមិនលឿនដូចក្មេងនៅពេញទេអញ្ចឹងធ្វើឲ្យកំណត់អាយុទាំងអស់ហ្នឹងការកំណត់ទាំងអស់ស្តង់ដារទាំងអស់ហ្នឹងវាខុសៗគ្នាអានេះគឺជាឧបសគ្គធំសម្រាប់ទាំងរដ្ឋាភិបាលសម្រាប់អ្នកដែលគាត់ធ្វើការអប់រំកុមារទាំងអស់ហ្នឹងគឺជាបញ្ហាហ្មងអញ្ចឹងសម្រាប់ខ្ញុំប្រកាសណាស់ប្រទេសមួយនឹងមានស្តង់ដារខុសៗគ្នា platform មួយនឹងមានស្តង់ដារខុសៗគ្នាហើយការអនុវត្តជាក់ស្ដែងក៏ខុសៗគ្នាដែរខ្ញុំឧទាហរណ៍ថាគ្រប់គ្នាខំអនុវត្តអាយុប៉ុណ្ណេះអត់ឲ្យប្រើនេះអត់ឲ្យប៉ុណ្ណេះតែជាក់ស្ដែងអាណាព្យាបាលកូនខ្ញុំគាត់អាចយល់ទាំងអស់ហ្នឹងហើយអញ្ចឹងសម្រាប់ថាកូនគាត់ដំមងនៅក្នុងការស្វែងយល់ទាំងអស់ហ្នឹងបាទអញ្ចឹងវាសារភាពខុសៗគ្នាតែយ៉ាងណាក៏ដោយទាំងរដ្ឋាភិបាលក្នុងនាមជារដ្ឋាភិបាលក្នុងនាមជាអាណាព្យាបាលក្នុងនាមអ្នកដែលសិក្សាស្រាវជ្រាវត្រូវយល់ថាមូលដ្ឋាននៃអ្នកនៅក្រោមអាណាព្យាបាលហ្នឹងកំណត់ណាដើម្បីយើងអនុវត្តទៅតាមការប្រើប្រាស់បាទអរគុណបងសិស្សសម្រាប់បងវិញចាដូចបងសុផាតមានប្រសាសន៍អញ្ចឹងគឺឥឡូវនេះយើងមានការវិវត្តដែលថាមានការបានទៅលើការប្រើប្រាស់បច្ចេកវិទ្យាប្រើប្រាស់ social media ហើយតាមស្រុកមួយគឺមានលក្ខណៈដាច់ដោយឡែកពីគ្នាចាប៉ុន្តែនៅពេលថ្មីនេះយើងឃើញថានៅអូស្ត្រាលីគាត់បានមិនមែនមានតែបានទូរស័ព្ទទេមិនមែនមិនឲ្យប្រើទូរស័ព្ទមិនឲ្យប្រើ technology មិនឲ្យប្រើអ៊ីនធឺណិតទេអ្វីដែលជាច្បាប់ចេញថ្មីរបស់គាត់នោះគឺហាមមិនឲ្យក្មេងក្រោមអាយុ16ឆ្នាំប្រើ social media ប្រើបណ្ដាញសង្គមហើយបរិបទនេះគឺកំពុងតែរីករាលដាលនៅក្នុងប្រទេសអឺរ៉ុបផ្សេងទៀតចាហើយយើងអាចសួរបានថាហេតុអីបានជាតបទៅពេលបច្ចុប្បន្នចាអញ្ចឹងប្រទេសអស់នោះគាត់បានធ្វើការស្រាវជ្រាវហើយវាពាក់ព័ន្ធទៅនឹងការបច្ចេកវិទ្យាថ្មីដែលលេចឡើងពីមុនមកប្រហែលឆ្នាំមុននោះគឺយើងអត់ឃើញការប្រើប្រាស់នៅ social media ច្រើនទេបណ្ដាញសង្គមច្រើនទេ platform ដែលល្បីមួយចំនួនមានតែប្រមាណ platform ប៉ុន្តែឥឡូវនេះយើងឃើញថាភាពរីករាលដាលភាពរីកចម្រើននៃបច្ចេកវិទ្យាថ្មីជាច្រើនធ្វើឲ្យ platform ខាងទំនាក់បណ្ដាញសង្គមនឹងមានច្រើនហើយក្នុងនោះទៀតសោះដូចយើងបានទៅជែកគ្នាមិញអញ្ចឹងថាមិនមែននិយាយតែអំពី screen ទេ screen ហ្នឹងមួយគឺអាចវាជះឥទ្ធិពលប្រើច្រើនពេកវាជះឥទ្ធិពលទៅលើការអភិវឌ្ឍរាងកាយអីហើយសតិអារម្មណ៍ហើយប៉ុន្តែសួរមួយទៀតថាមានស្អីទៀតនៅក្នុង screen ហ្នឹងដែលប៉ះពាល់ខ្លាំងមែនតើដែលបង្កហានិភ័យខ្លាំងមែនតើអញ្ចឹងអ្វីដែលជាការពិភាក្សានោះគឺនៅក្នុងការហាមឃាត់មិនឲ្យក្មេងអាយុក្រោម16ឆ្នាំប្រើបណ្ដាញសង្គមនោះ
គឺការបង្កើតនៅបច្ចេកវិទ្យាក្នុងបណ្ដាញសង្គមនឹងឯងដូចជា recommendation system ដែលគេប្រើ algorithm ពីព្រោះអ្វីដែលជាឥទ្ធិពលមកឲ្យអ្នកប្រើហ្នឹងវាមាននៅវាជា content ដែរដែលនៅលើ screen ហ្នឹងហើយគេតាមរយៈការស្រាវជ្រាវគេឃើញមានថា content ទាំងអស់ហ្នឹងហើយ algorithm ដែលក្រុមហ៊ុនបណ្ដាញសង្គមជាច្រើនប្រើហ្នឹងគឺវាធ្វើឲ្យក្មេងខ្លាយទៅជា passive user វិញជួនកាលគាត់ញៀននឹង content ចាគាត់ញៀននឹងទូរស័ព្ទហ្នឹងដោយសារគាត់មើល content ហើយ content ហ្នឹងដែលចេញ load ឲ្យគាត់ហ្នឹងគឺធ្វើឲ្យគាត់ញៀនហើយគាត់ខ្លាយទៅជា passive user ជាជាង active user ជាជាងអ្នកដែលប្រើបច្ចេកវិទ្យាហ្នឹងទៅផលិតចេញជាមាតិកាឬក៏បម្រើដល់ការរៀនសូត្ររបស់គាត់ឬក៏បម្រើដល់ការងាររបស់គាត់ប្រែក្លាយទៅជាអ្នក consume ចាអ្នកដែលទទួលនៅព័ត៌មានហើយក្លាយទៅជាអ្នកអកម្មពេលខ្លះអង្គុយមើលតែព័ត៌មានអង្គុយមើលតែ content ហ្នឹងទៅពីព្រោះalgorithm ដែលប្រើក្នុងការបង្កើតហ្នឹងគឺធ្វើឲ្យអ្នកនឹងញៀនចាអ្នកនឹងញៀនអាហ្នឹងជាបញ្ហាប្រឈមថ្មីហើយក៏វានឹងនាំហានិភ័យផ្សេងទៀតចេញពីមាតិកានៅក្នុងបណ្ដាញសង្គមនឹងដែលជាឥទ្ធិពលទៅលើអរិយាប័ត្រក្មេងក្រោមអាយុ16ឆ្នាំនឹងច្រើនជួនកាលមាតិកាខ្លះវាជំរុញឲ្យគាត់ធ្វើអត្តឃាតខ្លួនឯងចូលទៅក្នុងក្រុមផ្សេងដែលបង្កបញ្ហាភេរវកម្មអីជាដើមទៅជា bully អ្នកដទៃអញ្ចឹងតែវាផ្លាស់ប្ដូរអរិយាប័ត្រអ្នកប្រើតែម្ដងអាហ្នឹងជាបញ្ហាហើយដែលនាំឲ្យមានការបង្កើតច្បាប់ហ្នឹងប៉ុន្តែក៏មានការជជែកគ្នាច្រើនដែរទៅលើតើធ្វើអញ្ចឹងអាចការពារកុមារបានអត់អញ្ចឹងវានៅតែជាការ debate ដែលជាការពិភាក្សាដែលមិនទាន់រកចំណុចរួមណាមួយទេចាហើយដូចជានៅអូស្ត្រាលីជាដើមហ្នឹងគឺយើងឃើញមានការស្រាវជ្រាវចេញពីក្រុមស្រាវជ្រាវតាមសាកលវិទ្យាល័យតែម្ដងអំពីឥទ្ធិពលអវិជ្ជមានហើយតើយើងគួរធ្វើបែបម៉េចទៅលើបញ្ហាទាំងអស់ហ្នឹងតើដំណោះស្រាយមួយហ្នឹងអាចដោះស្រាយបញ្ហាកុមារការពារកុមារលើប្រព័ន្ធអនឡាញហ្នឹងបានឬយ៉ាងណាចាចាប់អារម្មណ៍ពេលដែលបងមានប្រសាសន៍ថាយើងខ្ល้ายទៅជាហៅថា passive consumer ទៅលើ content ណាបងចង់សួរបងសภาพវិញពីព្រោះពេលដែលបងមានប្រសាសន៍ហ្នឹងខ្ញុំអត់ត្រឹមតែ reflect ទៅលើអ្នកប្រើប្រាស់ដែលខ្ញុំធ្លាប់ឃើញមួយចំនួនទេខ្ញុំ reflect មកលើទាំងខ្លួនឯងទៀតជួនកាលយើងអាចជាកូនក្មេងទៅបើយើងវ័យច្រើនក៏ដោយទៅលើការប្រើប្រាស់មាតិកាហ្នឹងសូម្បីតែយើងម្ដងមកកាលក៏មានពេលខ្លះនៅពេលដែលបងនិយាយខ្ញុំ reflect ឃើញថាចុំមានពេលខ្លះខ្ញុំអង្គុយscroll មើលយូរជាងយើងខ្ញុំគួរតែត្រូវមើលទៀតឧទាហរណ៍ថាឥឡូវកំពុងមានបញ្ហាសង្គ្រាមនៅមជ្ឈមបូព៌ានៅអ៊ីរ៉ានខ្ញុំអង្គុយមើលខ្ញុំគិតថាខ្ញុំចង់ដឹងព័ត៌មានបន្តិចទេប៉ុន្តែពេលខ្លះធ្លាក់ដល់1ម៉ោង2ម៉ោងដល់អត់ដឹងខ្លួនហ្មងទៅជា passive consumer ហ្មងអញ្ចឹងចង់ដឹងមកវិញបងថាតើយើងគ្រប់គ្នាដែលមិនថាវ័យតិចឬច្រើនទេគួរតែមានវិធានការបែបណាចំពោះខ្លួនឯងឬក៏បើយើងជាអាណាព្យាបាលដែលចេះគ្រប់គ្រងគួរតែ block ឬក៏គួរតែមានសិទ្ធិទៅលើ content ប្រភេទណាដែលថាក្មេងក្រោមត្រឹមនេះគួរតែមើលប៉ុណ្នេះរយៈពេលប្រហែលហើយក្មេងដែលវ័យច្រើនឬក៏អ្នកដែលមានអាយុកាន់តែច្រើនគួរតែមើលរបៀបណាខ្លះដែរបងមែនតើបើយើងជជែកពីរឿង screen រយៈពេលក្នុងការមើលអេក្រង់វាមានរឿងពីរដែរជួនកាលយើងមនុស្សធំនឹងហើយក៏អត់អាចពេលខ្លះទប់ស្កាត់ខ្លួនឯងអត់បានផងអញ្ចឹងពេលខ្លះយើងចង់ទៅណែនាំក្មេងៗក៏មិនបាក់ដែរអញ្ចឹងតើតែយើងមានវិធីសាស្ត្រនៅក្នុងការកំណត់ដោយខ្លួនឯងការកំណត់ដោយខ្លួនឯងយើងអាចបែងចែកជាពីរទី1គឺចេញពីខ្លួនឯងថាតើយើងដែលមានកំណត់ម៉ោងពេលច្បាស់លាស់នៅក្នុងការធ្វើការងារទាំងអស់ហ្នឹងដូចជាការ off Facebook TikTok អត់ខ្ញុំជឿថាមានមនុស្សតិចណាស់ដែលគាត់កំណត់អញ្ចឹងតែចូលទៅគឺលងយូរណាស់តែនៅក្នុងបច្ចេកទេសក្នុងឧបករណ៍ទាំងអស់ហ្នឹងគឺគេមានកន្លែងសម្រាប់ឲ្យយើងកំណត់ការប្រើប្រាស់ឧទាហរណ៍ថាមួយថ្ងៃយើងអាចប្រើប្រាស់បណ្ដាញសង្គមមួយនេះបានតែកន្លះម៉ោងទេអញ្ចឹងអាហ្នឹងវាដូចជាការវិភាគយើងរៀនអញ្ចឹងការវិភាគយើងរៀនគឺយើងកំណត់ម៉ោងរូបវិទ្យាគណិតវិទ្យាមាន1ម៉ោង1ម៉ោងកន្លះអញ្ចឹងទៅក៏ពិតមែនទែនទៅគ្រប់ឧបករណ៍បច្ចេកវិទ្យាទាំងអស់ក៏គេមានកន្លែងសម្រាប់កំណត់ការវិភាគដើម្បីឲ្យយើងប្រើប្រាស់ដែរដើម្បីឲ្យគេហៅថាដែនកំណត់ក្នុងការប្រើប្រាស់ច្រើនតែយើងឯងអត់ដែលបានចូលទៅកំណត់អញ្ចឹងដើម្បីភាពងាយស្រួល user ទាំងអស់អ្នកប្រើប្រាស់ទាំងអស់គួរតែស្វែងយល់អំពីមុខងារដែលមាននៅក្នុងទូរស័ព្ទឬក៏ឧបករណ៍បច្ចេកវិទ្យាទាំងអស់ហ្នឹងសាកល្បងទៅកំណត់ខ្លួនឯងបើដឹងថាខ្លួនឯងចំលងខ្លួនហើយក្នុងថ្ងៃហ្នឹងប្រើអេក្រង់ច្រើនណា
គឺយើងទៅកំណត់ពេលដែលយើងរៀនសូត្រដល់ទាំងអស់នឹងខ្លួនឯងហើយក៏យើងអាចអនុវត្តសម្រាប់ក្មេងដែរ បាទ វាមានរឿងពីរយើងកំណត់នៅក្នុងបណ្ដាញសង្គមគឺកំណត់បានតែរយៈពេលក្នុងការប្រើប្រាស់ទេ បាទ ប៉ុន្តែយើងអាចកំណត់ខ្លឹមសារបានទេ yes អានេះគឺជារឿងដែលវាតាក់ទងជាមួយនឹងមនុស្សវិញតើយើងបានសង្កេតខ្លួនឯងអត់ថាពេលដែលយើងលងខ្លួននៅក្នុងបណ្ដាញសង្គមតើលងខ្លួននឹងលងរបៀបម៉េចយើងលងដោយសារតែយើងបានមានភាពអូសទាញទៅលើ content ទាំងអស់ហ្នឹងពេលនិយាយតាក់ទងជាមួយនឹងការអូសស្គីននេះខ្ញុំចង់ជជែកបន្តិចថាមុនពេលដែល content ទាំងអស់ហ្នឹងមកដល់ដៃយើងមានអ្នកជំនាញមាន expert មាន PhD ដែលគេបានសិក្សាអំពីបរិយាបទរបស់អ្នកប្រើប្រាស់ហើយនៅពីក្រោយ Facebook គឺមានអ្នកជំនាញដែលគេបានរចនាថាត្រូវឲ្យអ្នកហ្នឹងនៅឲ្យច្រើនម៉ោងជាមួយហ្នឹងយើងតែចាំថានៅពីក្រោយអ្នកដែលយើងអូសskin របស់ហ្នឹងមានអ្នកជំនាញគេបានធ្វើវិធីសាស្ត្រយ៉ាងណាក៏ដោយគឺត្រូវតែឲ្យម្នាក់ហ្នឹងនៅឲ្យបានយូរបំផុតបាទអញ្ចឹងយើងត្រូវថាយើងកំពុងតែ fight យើងកំពុងតែវ័យជាមួយនឹងអ្នកជំនាញពីក្រោយមួយទៀតចន្លោះរវាងអ្នកបង្កើតមាតិកាអញ្ចឹងមានន័យថាយើងកំពុងមើលអ្នកផលិតមាតិកាហើយមានអ្នកទីខាងក្រោយមាតិកាហ្នឹងគេកំពុងតែរុញឲ្យមាតិកាហ្នឹងឲ្យយើងមើលអញ្ចឹងយើងត្រូវតែមានរនាំងពីរដើម្បីបំបែកអញ្ចឹងយើងត្រូវតែយ៉ាងហោចណាស់បើយើងទៅចេះបច្ចេកទេសថាកំណត់ពេលនៅក្នុងការប្រើប្រាស់ហើយទី2អ្វីដែលយើងគិតគូរបំផុតហ្នឹងគឺខ្លឹមសារមាតិកាដែលយើងមើលមិនស្រួលមិនយើងជជែកអំពីក្មេងៗតែចាស់ត្រូវមកតែពិតដល់ពេលបងមានប្រសាសន៍ចឹងគឺថាខ្ញុំដូចកូនក្មេងចឹងនៅពេលដែលមើលធ្វើឲ្យបិទតែខ្លួនឯងធ្វើគេការងារពាក់ព័ន្ធមួយរឿងនឹងខ្លះក៏ដោយចាហើយតាមពិតបើសិនជាដូចបងមានប្រសាសន៍មិញអាហ្នឹងគឺតែវិធីដែលយើងអាចធ្វើបានហើយងាយស្រួលទៀតមិនលំបាកណាស់ណាគ្រាន់តែការកំណត់ setting image ចំនួនប៉ុន្តែពេលដែលអត់ជជែកអត់នឹកឃើញថាគួរតែ regulate ខ្លួនឯងអញ្ចឹងទេចាបាទហើយយូរទៅជា passive user នេះបងមានប្រសាសន៍មិញអញ្ចឹងចាអញ្ចឹងហើយបានក្នុងករណីខ្ញុំហ្នឹងមុននឹងបន្ទោសកូនខ្ញុំក៏មើលខ្លួនឯងដែរចាអញ្ចឹងតើសប្តាហ៍ថ្ងៃខ្ញុំប្រើបច្ចេកវិទ្យាហ្នឹងមានតុល្យភាពកម្រិតណាបាទហើយខ្ញុំជា passive user ខ្ញុំជាអ្នកប្រើប្រាស់សកម្មឬខ្ញុំក៏ជាអ្នកប្រើប្រាស់អកម្មហើយបើសិនជាពេលខ្លះខ្ញុំត្រូវការ entertain ត្រូវការមើលនៅរឿងមើលអីនៅតាម social media ហ្នឹងតាមបណ្ដាញសង្គមហ្នឹងខ្ញុំគួរមើលប្រហែលម៉ោងក្នុងមួយថ្ងៃបាទហើយនៅពេលដែលខ្ញុំ check ជាមួយនឹងកូនខ្ញុំទៅនិយាយពេលដែលគាត់ប្រើប្រាស់ព្រោះឥឡូវគាត់ធំមែនក៏ដោយគាត់មានឯករាជ្យភាពក្នុងការប្រើប្រាស់ហ្នឹងខ្ញុំក៏ត្រូវ check គាត់ថាតើគាត់ប្រើប្រាស់បច្ចេកវិទ្យាហ្នឹងលើអីខ្លះជាគាត់អកម្មឬគាត់សកម្មចាអញ្ចឹងចេញមកគឺថាគាត់ពេលខ្លះគាត់ត្រូវរៀនដោយតាមរយៈ computer គាត់ត្រូវធ្វើលំហាត់ឲ្យគ្រូតាមរយៈ computer អញ្ចឹងគាត់ប្រើប្រាស់ computer ក្នុងលក្ខណៈមួយថាជាសកម្មហើយបាទចាហើយពេលខ្លះទៀតគាត់ប្រាប់មកថាអូខ្ញុំចង់លេងហ្គេមចាអញ្ចឹងក្នុងលេងហ្គេមគាត់លេងតើបន្ទាប់មកតបពីផុតពីគាត់លេងហ្នឹងតើលេងប្រហែលម៉ោងចាហើយគិតថាហ្នឹងគឺជាការល្អអត់ដែលយើងចំណាយពេលលេងហ្គេមច្រើនពេកអញ្ចឹងវាជាការអង្កេតឲ្យយើងដឹងខ្លួនដូចជាកញ្ចក់ឆ្លុះបញ្ចាំងមកខ្លួនយើងអញ្ចឹងចាហើយយើងទៅមើលកូនយើងទៅណែនាំកូនហ្នឹងក៏របៀបដូចគ្នានឹងដែរចាពីព្រោះរឿងការប្រើប្រាស់បច្ចេកវិទ្យាណាមិនមែនតែត្រឹមក្មេងទេយើងក៏ថ្មីដែរពេលខ្លះហ្នឹងប្រជាពលរដ្ឋខ្មែរមួយចំនួនដែលគាត់តបតែបានប្រើប្រាស់ហ្នឹងគឺថ្មីសម្រាប់គាត់ហើយគាត់មិនទាន់ដឹងរឿងច្រើនមានចំណេះដឹងគ្រប់គ្រាន់ក្នុងការប្រើប្រាស់ទេចាអញ្ចឹងវាមានពេលសម្រាប់ឆ្លុះបញ្ចាំងពីអ្វីដែលយើងប្រើចង់ដឹងថាពេលដែលបង set boundary វិញដោយសារបងនិយាយពីរឿងក្មេងការចិញ្ចឹមកូនខ្ញុំមិនធ្លាប់ជាឪពុកម្ដាយតែធ្លាប់ជាកូនចាការចំណន់ខ្ញុំនៅក្មេងប្រហែលជាក្រោយបងសុផាតិចដែរទេប៉ុន្តែនៃការយើងនៅក្មេងបញ្ហារបស់យើងគឺទៅលេងហ្គេមនឹងក្រៅផ្ទះបងវ័យនៅផ្ទះអត់មានទូរស័ព្ទលេងហ្គេមទេតើលេងហ្គេមដាក់ទូដាក់កាក់លេងចាប៉ុន្តែឪពុកម្ដាយគាត់ថាហ្នឹងអត់ល្អទេគឺគាត់ហាមដាច់ខាត់មិនឲ្យលេងហ្មងចាតែសម័យឥឡូវឪពុកម្ដាយគាត់យល់ថាតែពិតការលេងហ្គេមឬក៏លេងល្បែងល្បែងល្អមួយចំនួននៅលើទូរស័ព្ទហ្នឹងវាជាការពង្រីកចំណេះដឹងរបស់ក្មេងៗហ្គេមខ្លះមិនធ្វើឲ្យមនុស្សខូចទេប៉ុន្តែបើលេងច្រើនពេកក៏វាមិនល្អដែរតែយើងអ្នកលេងយើងហាំងតែលេងតែបន្តិចតែដល់ពេលលេងទៅវាញៀនចាអញ្ចឹងតើបង set boundaries បែបណាដែលថាជួនកាលដែលយើងដូចការខ្ញុំនៅក្មេងខ្ញុំចង់ទៅលេងមកឲ្យលេងទៅជាបញ្ហានៅក្នុងគ្រួសារម៉ាក់វ័យប៉ាម៉ាក់វ័យអញ្ចឹងណាបងតើសម្រាប់ក្មេងៗឥឡូវដែលគាត់ចង់លេងហើយយើង set boundary របស់គាត់ហ្នឹង set របៀបណាដែលថាល្មមកុំឲ្យគាត់ជ្រុលពេកតែក៏យើងអាចមានលទ្ធភាពក្នុងការគ្រប់គ្រងបានដែរចាខ្ញុំមើលទៅលើសកម្មភាពប្រចាំថ្ងៃរបស់គាត់តើមានតុល្យភាពហើយនៅហើយជាជាងតាឲ្យគាត់លេងទាំងហ្គេមនៅក្នុង computer ខ្ញុំគិតថា
ក្មេងៗហ្នឹងក៏គាត់មានចំណាប់អារម្មណ៍ទៅលេងអីនៅខាងក្រៅដែរជាសកម្មភាពដែលជួយដល់សុខភាពរាងកាយរបស់គាត់ចាអញ្ចឹងអាចជាការដោះដូរឬក៏ជាការសន្ទនារវាងឪពុកម្ដាយនិងកូនថាខ្ញុំត្រូវតែ enroll គាត់បញ្ជូនគាត់ទៅលេងទាត់បាល់ទៅលេងកីឡាហែលទឹកទៅលេងអីហើយក្នុងកំឡុងពេលណាមួយនៅផ្ទះគឺខ្ញុំអនុញ្ញាតឲ្យគាត់លេងហ្គេមចាអញ្ចឹងខ្ញុំអាចរក្សាតុល្យភាពហ្នឹងហើយអត់បទ្រូប្រទះគ្នាទេអត់បទ្រូប្រទះអត់ដាក់កំហិតទៅលើគាត់ពេកមានន័យថាគាត់ត្រូវធ្វើសកម្មភាពមួយដែលយើងគិតថាល្អប្រសើរដល់រាងកាយរបស់គាត់ដល់ការវិវត្តរបស់គាត់ចាទាំងចិត្តគំនិតទាំងទំនាក់ទំនងនៅក្នុងសង្គមហើយនឹងរក្សាតុល្យភាពនឹងអនុញ្ញាតឲ្យគាត់ explore ហ្នឹងគេថាចូលទៅក្នុងប្រព័ន្ធ online ហ្នឹងហើយអាចរៀនអាចលេងអាចអីនៅលើហ្នឹងបានចាហើយក្រៅតែពីនោះទៀតគឺយើងបង្កើតជាកិច្ចសន្ទនាមួយដើម្បីឲ្យដឹងអំពីជីវិតរបស់គាត់នៅលើពិភព online ដែរចាតើគាត់ទទួលបានបទពិសោធន៍បែបម៉េចអីបែបម៉េចហើយនឹងអាចឆ្លុះបញ្ចាំងនៅពេលដែលគាត់លេងរួចហើយតើលេងច្រើនពេកនឹងវាមានអារម្មណ៍បែបម៉េចឡើយ stress អត់ឈឺភ្នែកអត់អីអត់ចានឹងជាការផ្ដល់នៅគេហៅថាមតិត្រឡប់ទៅវិញ feedback ទៅវិញទៅលើ experience របស់គាត់អញ្ចឹងយើងអាចជួយណែនាំឲ្យគាត់ហ្នឹងចង់និយាយថាពេលដែលគាត់លេងឬក៏ពេលដែលអីហ្នឹងគាត់ត្រូវមើលលើខ្លួនគាត់ក៏ចេះអង្កេតគាត់ទៅចេះដាក់កំណត់លើខ្លួនឯងដែររបស់គាត់ផ្ទាល់ចា៎បងសុផាតនៅពេលដែលបងដានីមានប្រសាសន៍ខ្ញុំគិតថាឪពុកម្ដាយមួយចំនួនគាត់អាចធ្វើបានតែឌីបងមានប្រសាសន៍មានជាងពីបរិបទសង្គមឧបមាថាឥឡូវជាឪពុកម្ដាយដែលគាត់មានចំណេះដឹងផ្នែក digital ចា៎ខ្ញុំរៀនបានច្រើននៅពេលដែលបងមានប្រសាសន៍ខ្ញុំដឹងថាបើខ្ញុំមានកូនខ្ញុំគួរគ្រប់គ្រងកូនខ្ញុំរបៀបម៉េចចា៎ប៉ុន្តែឪពុកម្ដាយជាច្រើនទៀតឬក៏យើងមិនប្រើឪពុកម្ដាយទេជាអាណាព្យាបាលវិញម្ដងអាចជាយាយជាតាជាអ៊ំពូមីងខ្ញុំគិតថាការសន្ទនារបស់យើងនេះមានការចាប់អារម្មណ៍ពីមហាជនច្រើនខ្លាំងមែនទែនយើងនិយាយអំពីការគ្រប់គ្រងកូនការគ្រប់គ្រងកំណត់ពេលវេលារបស់គាត់ក៏ប៉ុន្តែមកដល់បច្ចុប្បន្ននេះជួនកាលអាណាព្យាបាលខ្លះគាត់ដឹងរឿងតិចជាងក្មេងផងដឹងតិចជាងកូនមែនទែនតាក់ទងមួយនឹង apps application ទៅលើប្រព័ន្ធទូរស័ព្ទហ្នឹងទៅលើអីផ្សេងៗតាក់ទងមួយបច្ចេកវិទ្យាតើឲ្យគាត់ទៅគ្រប់គ្រងក្មេងឲ្យមានប្រសិទ្ធភាពរបៀបណាដែលអ្នកគ្រប់គ្រងនឹងយល់ឬក៏ដឹងតិចជាងអ្នកដែលគេត្រូវបានគ្រប់គ្រងបាទមែនតើទៅអញ្ចឹងពាក្យថាអាណាព្យាបាលវាអាចមានទម្រង់ខុសៗគ្នាតាមបរិបទខុសៗគ្នានៅក្នុងគ្រួសារមួយជាធម្មតាយើងអាចនិយាយថាមានឪពុកម្ដាយមានបងប្រុសមានបងស្រីប្អូនពៅអីជាហោហែចឹងទៅតែសម្រាប់ពាក្យថាអាណាព្យាបាលក្នុងសមាជិកគ្រួសារហ្នឹងអាចអាណាម្នាក់ជាអាណាព្យាបាលជាទូទៅនៅក្នុងស្រុកយើងគឺឪពុកម្ដាយគឺជាអាណាព្យាបាលតែនៅក្នុងប្រភព digital គឺជាអ្នកដែលគាត់មានចំណេះដឹងច្រើនទៅលើ digital ខ្ញុំឧទាហរណ៍ថាគ្រួសារមួយមានឪពុកម្ដាយមានបងហើយនិងមានប្អូនស្រាប់តែពេលហ្នឹងប្អូនហ្នឹងគាត់បានយល់អំពី digital ច្រើនជាងហ្នឹងគឺជាងឪពុកម្ដាយទៀតអញ្ចឹងយើងអាចចាត់ទុកថាគាត់គឺជាអាណាព្យាបាលនៅក្នុងផ្ទះមួយហ្នឹងអញ្ចឹងគាត់មានកាតព្វកិច្ចមួយនៅក្នុងការមើលថែទាំសមាជិកគ្រួសាររបស់គាត់ឧទាហរណ៍ថាឪពុកម្ដាយរបស់គាត់គឺទោះបីជាគាត់អាយុច្រើនតែចៃដន្យការកាន់ទូរស័ព្ទរបស់គាត់គឺថ្មីតែម្ដងអត់មានជំនាញអីទេគាត់នឹងហើយជាអ្នកទិញទូរស័ព្ទរបស់ឪពុកម្ដាយដើម្បីទំនាក់ទំនងដើម្បីភាពងាយស្រួលដើម្បីគាត់ទទួលបានព័ត៌មានផ្សេងៗអញ្ចឹងកូននៅក្នុងបន្ទុកហ្នឹងត្រូវតែចេះថាតើយើងកំណត់បែបណាដើម្បីឲ្យគាត់ប្រើប្រាស់មិនស្រួលចាស់គាត់អាចញៀនជាងក្មេងទៀត content មួយចំនួនអាចនឹងងាយរងគ្រោះទៅទៀតអញ្ចឹងពាក្យថាកូនកន្លែងនេះនៅក្នុង digital វាអាចផ្ទុយគ្នាតាមបរិបទខុសៗគ្នាអញ្ចឹងសម្រាប់ខ្ញុំការយល់ឃើញរបស់ខ្ញុំបើសិនជាយើងមានបទពិសោធន៍ច្រើនទៅលើប្រព័ន្ធ digital យើងអាចដាក់ខ្លួនឯងគឺជាអាណាព្យាបាលដើម្បីជួយតែវាពិបាកអញ្ចឹងទៀតចុះបើសិនក្នុងផ្ទះយើងសុទ្ធតែអត់មានអ្នកមានជំនាញ digital នឹងប្រកាសណាស់យើងច្បាស់ជាទៅរកអាណាព្យាបាលដែលអ្នកដែលគាត់ទុកចិត្តបានសម្រាប់ជួយមើលថែទាំបន្តទៀតអាចឲ្យមានអ្នកណាម្នាក់មកជួយណែនាំសមាជិកណាដែលគាត់អាចងាយនឹងចាប់យកប្រព័ន្ធ digital ហ្នឹងហើយជួយបន្តបើយើងអត់ធ្វើអញ្ចឹងទេវានឹងអាចជាអត្តពលមិនជាអត្តពលនៅពេលដែលគាត់មានចៅគាត់មានបងដែលគាត់អត់មានជំនាញ digital ហើយស្រាប់គាត់មានកូនអញ្ចឹងមិនដឹងអ្នកណាមើលថែអ្នកណាអញ្ចឹងកាតព្វកិច្ចពេលនេះគឺអ្នកដែលគាត់មានជំនាញ digitalច្បាស់ណាស់គាត់ត្រូវតែយល់បន្ថែមអំពីពាក្យថាអាណាព្យាបាល parent control នៅលើបច្ចេកវិទ្យា
ហើយត្រូវតែ apply ឬក៏អនុវត្តមុខងារទាំងអស់ហ្នឹងសម្រាប់អ្នកគ្រួសារហើយឲ្យអ្នកដែលគាត់នឹងឆាប់មានបុត្រធីតាហ្នឹងត្រូវយល់ពីអាហ្នឹងដែរបើមិនហ្នឹងឯងគឺជាបន្ទុកអញ្ចឹងសម្រាប់ខ្ញុំអ្នកដែលយល់ហើយគាត់ពិបាកទៅរឿងមួយឯងរឿងដែលត្រូវដាក់ apply អនុវត្តហ្នឹងទៅកូនគាត់មិនតែចង់យើងសម័យថាក្នុងគ្រួសារមួយដែលគាត់អត់មានយល់អញ្ចឹងវាហានិភ័យណាគាត់អត់យល់ខ្លួនឯងហើយគាត់មិនដឹងថានឹងត្រូវអនុវត្តអាការដែលគ្រប់គ្រងកូនរបស់គាត់ហ្នឹងក្នុង digital ហ្នឹងទេបាទអញ្ចឹងហ្នឹងគឺហានិភ័យបាទចាខ្ញុំគិតថាវាជាបញ្ហាប្រឈមសម្រាប់អ្នកដែលក្នុងគ្រួសារដែលឪពុកម្ដាយគាត់អត់មានជំនាញខាងផ្នែក digital ហើយមានចំណេះដឹងតិចតួចប៉ុន្តែស្របពេលជាមួយគ្នានោះដែរខ្ញុំគិតថាខ្ញុំតែងតែគិតថាការបដៅកូនមិនមែនតែរឿង digital មួយទេហើយពេលខ្លះជីវិតរបស់ការដឹកនាំជីវិតរបស់ក្មេងហ្នឹងប្រភព online និង offline ហ្នឹងมันអាចផ្ដាច់គ្នាទាំងស្រុងបានទេចាអញ្ចឹងដូចជាឧទាហរណ៍រឿងមួយថាយើងនិយាយអំពីការញៀនឧបករណ៍អេឡិចត្រូនិកការញៀនហ្គេមការលេងហ្គេមប៉ុន្តែក្រៅតែពីហ្នឹងក៏វាមានញៀនអីផ្សេងទៀតដែរមិនអញ្ចឹងចាហើយមួយទៀតហានិភ័យដែលកើតឡើងនៅប្រព័ន្ធ online ក្មេងអាចទទួលរងនៅបញ្ហាទាំងអស់ហ្នឹងបញ្ហាផ្សេងដែលកើតការបោកបញ្ឆោតតាមប្រព័ន្ធអនឡាញការលួងលោមការក្មេងក៏ប្រឈមនឹងការនឹងគ្រោះថ្នាក់ទាំងអស់ហ្នឹងនៅក្រៅប្រព័ន្ធអនឡាញដែរគាត់ថាវាដូរទម្រង់ទេហើយមួយទៀតការប្រព្រឹត្តពេលខ្លះយើងយល់ថាកុមារគាត់តែជាអ្នករងគ្រោះទេប៉ុន្តែពេលខ្លះទៀតគាត់ក៏អាចជាអ្នកប្រព្រឹត្តដែរនៅក្នុងបរិបទដែលមិនល្អគាត់ខ្លាយទៅជាអ្នកដែល bully គេអនឡាញគាត់ខ្លាយទៅជាអ្នកដែលមិនប្រើពាក្យសម្ដីមិនសមរម្យជេរបចោគេអញ្ចឹងនៅលើប្រព័ន្ធអនឡាញមានអាកប្បកិរិយាមិនល្អអីជាដើមចាអាហ្នឹងក៏នៅក្នុងបរិបទក្រៅប្រព័ន្ធអនឡាញក៏អាចកើតឡើងសម្រាប់ក្មេងដែរអញ្ចឹងសម្រាប់ឪពុកម្ដាយដែលគាត់មិនមានចំណេះដឹងខាងផ្នែកបច្ចេកវិទ្យានេះខ្ញុំគិតថាយើងគួរតែអប់រំកូនហើយបង្កើតនូវគុណតម្លៃមួយដែលខាងក្រៅដែលយើងទំនាក់ទំនងរាល់ដងនេះដែលគុណតម្លៃទាំងអស់ហ្នឹងអាចជាបង្គោលសម្រាប់កូនយើងទោះបីជាគាត់ចូលទៅក្នុងពិភពអនឡាញនៅក្រៅពិភពអនឡាញក៏គាត់ត្រូវមាននៅគុណតម្លៃជាមូលដ្ឋាននៃជាមនុស្សជាតិយើងហ្នឹងណាគុណតម្លៃជាមនុស្សហ្នឹងឲ្យបានខ្ជាប់ខ្ជួនដែរហើយអាហ្នឹងវាជួយបានច្រើនបើមិនជាសម្រាប់ខ្ញុំនេះនៅពេលដែលខ្ញុំនិយាយជាមួយកូនខ្ញុំតើមាននិយាយពាក្យអ្នកពេលដែលនិយាយអសុរោះនៅខាងក្រៅអត់ល្អទេគុណតម្លៃដែលខ្ញុំចង់ឲ្យផ្ដល់ឲ្យកូនខ្ញុំនេះគឺចង់ឲ្យគាត់ខ្លាយទៅជាមនុស្សល្អមនុស្សដែលមានការយោគយល់ចាមានសុជីវធម៌មានសិលធម៌ហើយជាអ្នកដែលចេះជួយអ្នកដទៃចាមិនបង្កបញ្ហាដល់អ្នកដទៃអញ្ចឹងនេះជាអ្វីដែលខ្ញុំអប់រំកូនរបស់ខ្ញុំអញ្ចឹងទោះបីជាគាត់ខ្លាយទៅជាពេទ្យខ្លាយទៅជាគ្រូក៏គាត់ត្រូវតែពិនិត្យយូរទៅ check មើលលើគុណតម្លៃដែលគាត់ចង់ខ្លាយជាមនុស្សណាអញ្ចឹងគាត់នៅលើ online នៅក្រោយគាត់នៅ offline ក៏គាត់ត្រូវតែមើលទៅលើគុណតម្លៃដែលយើងបានបណ្ដុះគាត់នឹងដែរចាអញ្ចឹងគាត់មិនអាចនិយាយភាសាមិនគួរនិយាយភាសាដែលមិនល្អដល់អ្នកដទៃនៅលើអ្វីដែលគាត់នៅលើពិភព online ក៏គាត់មិនគួរធ្វើអញ្ចឹងដែរចាហើយការរក្សាសុវត្ថិភាពរបស់គាត់នៅខាងក្រៅតើគួរ check ព័ត៌មានយ៉ាងម៉េចនៅលើពិភព online ក៏វាដូចគ្នាដែរចាអញ្ចឹងក្នុងក្របខ័ណ្ឌនេះបើសិនជាឪពុកម្ដាយគាត់មិនមាននៅចំណេះដឹងខ្ញុំគិតថាបើមានល្អប្រសើរហើយពីព្រោះយើងនឹង navigate យើងអាចតម្រង់ផ្លូវរបស់គាត់បានប៉ុន្តែបើសិនជាគាត់អត់មានគួរគាត់បណ្ដោះនូវគុណតម្លៃចានៅគុណតម្លៃល្អជាច្រើនដែលគាត់ចង់ឲ្យកូនគាត់ខ្លាយទៅជាបុគ្គលបែបណាហ្នឹងណាហើយនឹងអប់រំគាត់នៅក្នុងពិភព offline នេះចាអញ្ចឹងនៅពេលណាដែលគាត់ធ្វើអីក៏ដោយគាត់បញ្ចេញសកម្មភាពណាមួយក៏ដោយគឺគាត់ត្រូវគិតពីបញ្ហាទាំងអស់ហ្នឹងចាហើយវានឹងជួយរក្សាទាំងសុវត្ថិភាពហើយវាជួយដល់រូបភាពមួយចំនួនដែលកូនគាត់នឹងត្រូវចូលទៅក្នុងប្រព័ន្ធអនឡាញនឹងដែរដូចជាយើងដឹងថាពេលដែលប្រើគឺវាជាប់នៅ footprint ហើយ digital footprint ហើយមិនអាចកិច្ចបានទេអញ្ចឹងបើអ្នកឯង bully គេវាជាប់ទៅ bully នៅក្នុងហ្នឹងហើយចាហើយហ្នឹងគឺជាខ្លាចទៅជាមនុស្សមិនល្អបាត់ហើយបងមានប្រសាសន៍នេះខ្ញុំត្រូវបេះដូងខ្ញុំមែនទេណាបងពេលខ្ញុំមែនទេទៅខ្ញុំមានក្រុមហ៊ុនខ្លួនឯងពេលដែលខ្ញុំhire ឬក៏បុគ្គលិកថ្មីចាឥឡូវខ្ញុំកម្រមើល CV គាត់ហ៎បង
បើគាត់ដាក់ពាក្យមកជិះខ្ញុំមើលឈ្មោះគាត់ខ្ញុំចូលទៅមើលលើ social media របស់គាត់ post អីគេខ្លះគាត់ធ្លាប់ជេរគេនៅលើ Facebook គាត់ធ្លាប់ post អ្វីដែលមិនល្អលើ Facebook ពីព្រោះអាហ្នឹងដូចបងមានភាសាចេញជា footprint ចា the moment you open your mouth to the world you tell the world who you are ពេលដែលយើងបង្ហាញអីដាក់នៅសង្គមយើងកំពុងប្រាប់គេថាខ្ញុំគឺមនុស្សប្រភេទអញ្ចឹងអាហ្នឹងសំខាន់មែនទែនហើយខ្ញុំចាប់អារម្មណ៍ពេលដែលបងសុផាតនិយាយថាឪពុកម្ដាយឬក៏ពាក្យថាអាណាព្យាបាលហ្នឹងគឺអ្នកដែលមានចំណេះដឹងអាចដឹកនាំច្រើនជាងខ្ញុំចង់សួរបងក្នុងជាមេដាម្ដងពីព្រោះអីអាហ្នឹងវាជា psychology ដែរហើយក៏ជា tradition ជាវប្បធម៌របស់យើងដែរក្នុងពេលដែលបងសុផាតមានប្រសាសន៍មិញខ្ញុំគិតថាជាពេលដែលខ្ញុំជាឪពុកគេតរំជំនាន់គូខ្ញុំទៀតខ្ញុំដឹងថាខ្ញុំអត់ចេះអីទេពីព្រោះបច្ចេកវិទ្យាវាដើរលឿនខ្លាំងពេកអញ្ចឹងខ្ញុំនឹងត្រូវធ្វើជាអ្នកដើរតាមគាត់ម្ដងហើយពីព្រោះ a good leader is also a good follower អ្នកដឹកនាំល្អក៏អ្នកប្រកែកដើរតាមគេដែលគេចេះយើងដែរតែខ្មែរយើងតែពុកម្ដាយឯងតែអញតែកូនហ្នឹងអញ្ចឹងតែអត់មាននិយាយថាកូនមិនអាចធំជាងទោះបីជាយើងដឹងរឿងតិចជាងក៏ដោយតែពិបាក switch តើក្នុងនាមជាម្ដាយក្នុងនាមជាអាណាព្យាបាលតើយើងអាច psychologically ជាចិត្តជាផ្នែកចិត្តវិទ្យារបស់យើងតើយើងអាចបត់របៀបណាបងនៅក្នុងនាមជាម្ដាយគេព្រោះខ្ញុំនិយាយបើសិនជាពួកគេក៏ខ្ញុំប្រហែលជាអាចនឹងជួបប្រទះបញ្ហានៅខ្លួនឯងដែរតែគួរធ្វើម៉េចដើម្បីខ្ញុំថាខ្ញុំនឹងស្ដាប់កូនខ្ញុំម្ដងកន្លែងនេះខ្ញុំគួរតែរៀនពីគាត់ដែរមានរឿងច្រើនណាស់ដែលយើងអត់ដឹងនៅពេលបច្ចុប្បន្នហើយសូម្បីតែខ្ញុំសប្តាហ៍ថ្ងៃនេះខ្ញុំធ្វើការនៅក្នុងវិស័យហ្នឹងហើយខ្ញុំធ្លាប់មានឯកទេសខាងផ្នែក computer science តែមកដល់ឥឡូវនេះដោយសារបច្ចេកវិទ្យាវាវិវត្តខ្លាំងអញ្ចឹងក៏ខ្ញុំតាមអត់ទាន់ខ្ញុំមិនអាចទៅបង្កើតនៅបច្ចេកវិទ្យាថ្មីដែលក្មេងៗសប្តាហ៍ថ្ងៃនេះគាត់អាចធ្វើបានហើយខ្ញុំឃើញកូនរបស់ខ្ញុំនឹងគាត់ចេះប្រើច្រើនជាងខ្ញុំជាការពិតជាក់ស្ដែងអញ្ចឹងអាហ្នឹងវាអត់មានអីទេគឺត្រូវតែទទួលស្គាល់បើសិនជាយើងអត់ទទួលស្គាល់មានន័យថាយើងនឹងដើរថយក្រោយហើយចាហើយនឹងបើកចំហឲ្យមានឲ្យក្មេងៗហ្នឹងគាត់មានតួនាទីខ្លះនៅក្នុងការជួយយើងណាចាហើយខ្ញុំគិតថាជាចំណុចល្អពីព្រោះហ្នឹងវាជាការបង្កើតនៅកិច្ចសន្ទនារវាងកូនហើយនិងឪពុកម្ដាយនៅពេលដែលយើងបើកចំហជាជាងថាអញគឺជាឪពុកម្ដាយតែហើយនៅពេលណាដែលយើងមាននៅអរិយាប័ត្របែបនោះគឺយើងពិបាកនឹងដឹងពីបញ្ហាផ្សេងៗដែលកើតចំពោះកូនយើងហើយខ្ញុំជឿថានៅក្នុងកិច្ចសន្ទនានេះកម្មវិធី podcast នេះក៏មាននិយាយពី positive parenting ដែរចាអញ្ចឹងការសន្ទនាគឺកើតឡើងរវាងឪពុកម្ដាយដើម្បីអាចជួយកូនបានលុះត្រាយើងបើកចំហហើយនឹងបង្កើតនៅការសន្ទនាដើម្បីដឹងរឿងរ៉ាវរបស់គាត់ណាជាជាងប្រើអកប្បកិរិយាថាយើងជាអ្នកគ្រប់គ្រងគាត់យើងទៅជាមិត្តរបស់គាត់ទៅជាអ្នកដឹងសុខទុក្ខរបស់គាត់វិញហើយស្របពេលជាមួយនេះយើងក៏អាចជាកូនសិស្សពីគាត់ដែរបាទបងចា That's lovely អរគុណមែនទែនបងនៅពេលដែលបងនិយាយអំពីការបើកចំហចង់សួរទៅបងសុផាតសំណួរមួយទៀតដែលសំខាន់ខ្លាំងមែនទែនឥឡូវនេះក្មេងៗមួយចំនួនដែលបងមានប្រសាសន៍អញ្ចឹងអាចនឹងទៅជាជនរងគ្រោះនៅលើ social media ចាប៉ុន្តែការដែលគេថាការបើកចំហនៃការសន្ទនានៅក្នុងសង្គមគ្រួសារខ្មែរយើងខ្ញុំមិនដឹងថាតើដល់កម្រិតខ្ពស់នៅឡើយដូចនៅបរទេសនៅឡើយទេប៉ុន្តែខ្ញុំឃើញក្មេងស្រីមួយចំនួនគាត់មានអារម្មណ៍ថា insecure នៅពេលដែលគាត់ត្រូវបានគេ bully នៅលើ social media ឬក៏ដូចថាគាត់ប្រព្រឹត្តរឿងអីមួយដែលខុសនៅលើ social media នៅលើប្រព័ន្ធអ៊ីនធឺណិតតើគាត់គួរប្រើវិធីសាស្ត្របែបណាដើម្បីគាត់អាចទៅរកឪពុកម្ដាយគាត់ហើយគាត់ feel safe គាត់អត់ feel judgment គាត់អត់ feel ត្រូវការបានស្ដីបន្ទោសពីឪពុកម្ដាយប៉ុន្តែគាត់ទទួលបាននៅដូចថាការលើកទឹកចិត្តឬក៏ការជួយ consult ឬក៏ឪពុកម្ដាយគាត់អត់ចេះ consult គាត់អាចជូនកូនគាត់ទៅរកអ្នកជំនាញដូចជាបងជាដើមឬថាយើងធ្វើអាហ្នឹងខុសហើយឬក៏មានបញ្ហាអីមួយអញ្ចឹងគួរធ្វើមិនដែរបងអាហ្នឹងអាចមានទូនាទីច្រើនឧទាហរណ៍ថាអ្នកប្រើប្រាស់ខ្លួនឯងជាក្មេងឬក៏អាណាព្យាបាលថាចេះកត់សម្គាល់អំពីទំនុកចិត្តរបស់ស្ថាប័នមួយជាធម្មតាទាំងបណ្ដាញសង្គមក៏ដោយនៅខាងក្រៅក៏ដោយគឺតែងតែមានស្ថាប័នសម្រាប់ជួយទៅកុមារឬក៏ផ្ដល់ទំនុកចិត្តឬក៏ជួយជាយោបល់អញ្ចឹងម្ចាស់ platform ម្ចាស់ថ្នាលទាំងអស់ក៏គេមានទាំងអស់នឹងដែរម្ចាស់ថ្នាលអ្នកដែលបង្កើតកម្មវិធីនិងស្ថាប័នរដ្ឋាភិបាលឬក៏អង្គការពាក់ព័ន្ធដែលគាត់ធ្វើការងារហ្នឹងក៏តែងតែមានដែរអញ្ចឹងនៅក្នុងសង្គមយើងក៏អត់ដែរជាក់ស្ដែង UNICEF គឺជាស្ថាប័នមួយដែលគាត់បានធ្វើការងារនឹងដែរអញ្ចឹងរាល់អ្នកប្រើប្រាស់គឺទី1ពេលដែលយើងចាប់ផ្ដើមប្រើហើយឬក៏ចូលទៅប្រើហើយត្រូវតែរកកន្លែងសុវត្ថិភាពវាអត់ខុសអីពីអ្នកប្រើប្រាស់សំទោសពីអ្នករស់នៅទេជាធម្មតាទៅតាំងទីលំនៅកន្លែងណាទី1គឺរកមន្ទីរពេទ្យឬក៏សាលារៀនអញ្ចឹង
ចាប់ពីពេលនេះប្រសិនបើអត់មានអ្នកដែលគាត់គិតអំពីរឿងហ្នឹងទេពេលដែលយើងចាប់ផ្ដើមប្រើបណ្ដាញសង្គមយើងត្រូវតែដឹងថាប្រសិនបើមានបញ្ហាតើយើងត្រូវធ្វើរបៀបម៉េចទី1គឺយើងត្រូវចេះរាយការណ៍ពីអ្វីដែលកើតឡើងហ្នឹងទៅម្ចាស់ platform គឺម្ចាស់ឬក៏ថ្នាលផ្ទាល់ឧទាហរណ៍ថាក្មេងៗគាត់ឃើញថាមានអ្វីមិនស្រួលមួយយ៉ាងដែលឲ្យធ្វើឲ្យគាត់មានអារម្មណ៍ថាមិនសុវត្ថិភាពគាត់អាចធ្វើការរាយការណ៍ហ្នឹងទៅម្ចាស់ platform គ្រប់ platform ឬក៏ថ្នាលទាំងអស់តែម្ដងនៅលើ digital គេតែងតែមានមុខងារមួយគឺរាយការណ៍ទាំងកំហូចប្រព័ន្ធទាំងបញ្ហាបច្ចេកទេសនិងសុវត្ថិភាពទោះបីជាយឺតយ៉ាវយ៉ាងណាក៏ដោយយើងត្រូវតែធ្វើបើយើងអត់ធ្វើទេបណ្ដាញសង្គមនិងបណ្ដាញ digital ទាំងអស់វាអត់ស្អាតទេឧទាហរណ៍ថាមានគេជេរគ្នាមានគេមាក់ងាយគ្នានៅក្នុងបណ្ដាញសង្គមហើយយើងគ្រាន់តែមើលគេ scroll ទៅ scroll មកតែយើងអត់បានធ្វើរឿងមួយគឺរាយការណ៍ដើម្បីឲ្យម្ចាស់ platform គេដឹងបើយើងអត់រាយការណ៍ទេធ្វើម៉េចគេដឹងព្រោះជួនកាលគេអត់ដឹងថាយើងកំពុងជេរគ្នាទេគេអត់ដឹងថាយើងកំពុងតែរងជាជនរងគ្រោះដែលថាបានគេមាក់ងាយអញ្ចឹងទី1គឺត្រូវតែធ្វើការរាយការណ៍ចង់គឺត្រូវតែធ្វើការរាយការណ៍អ្នកមួយចំនួនគឺមានភាពអវិជ្ជមានទៅលើពាក្យថារាយការណ៍មានន័យថាចាត់ទុកថាយើងជាកំហុសជាអីចឹងតែអត់ទេពាក្យថារាយការណ៍គ្រាន់តែយើងជូនដំណឹងឲ្យសាច់រឿងមួយហ្នឹងតើវាគេយល់បានប៉ុណ្ណាអញ្ចឹងគ្រប់នេះគឺតែធ្វើអញ្ចឹងហ្មងបើសិនយើងឃើញមានអ្នកណាម្នាក់យើងឃើញអ្នកណាម្នាក់មិនស្រួលមិនមែនត្រឹមជនរងគ្រោះឃើញណាយើងជាអ្នកខាងក្រៅនេះបានឃើញរូបភាពនឹងក៏ដោយយើងត្រូវតែធ្វើការរាយការណ៍ដាច់ខាតគឺត្រូវតែធ្វើអាហ្នឹងរឿងទី1រឿងទី2បើសិនបើជាការបន្ទាន់អញ្ចឹងយើងត្រូវតែហៅស្ថាប័នដែលអាចជួយគាត់ឧទាហរណ៍ថាស្ថាប័នជួយកុមារអ្នកណាគេយើងត្រូវតែមានបញ្ជីហ្មងខ្ញុំជឿថាផ្ទះមួយតែតែមានរបស់មួយគឺលេខសង្គ្រោះបន្ទាន់ជាលេខអគ្គិភ័យជាលេខប៉ូលីសទោះបីជាមិនមានបិទក្នុងกระดาษក៏ដោយគាត់ចាប់ឬក៏មានលេខមេប៉ុស្តិ៍អីចឹងទៅណាបាទបងអញ្ចឹងពេលដែលយើងប្រើប្រាស់បណ្ដាញសង្គមក៏ត្រូវតែមានវិធានទាំងអស់ហ្នឹងដែរថាតើប្រសិនបើមានការមាក់ងាយកុមារឬក៏មានរឿងសង្គ្រោះបន្ទាន់បែបណាដែលទៅលើហានិភ័យទាំងហ្នឹងទៅហៅអ្នកណាក៏ដែរចុះបើសិនយើងប្រើបាត់ account បាត់គណនីមានកន្លែងណាអីចឹងទៅអញ្ចឹងស្ថាប័នរដ្ឋាភិបាលក៏មានកន្លែងសម្រាប់ដោះស្រាយបន្ទាន់ផ្នែកបច្ចេកវិទ្យាណាយើងអាចទៅសួរសារព័ត៌មានបន្ថែមចឹងទៅបាទអញ្ចឹងអត់ខុសពីខាងក្រៅទេទី1គឺយើងធ្វើការរាយការណ៍ជូនដំណឹងហើយទី2បើមានរឿងបន្ទាន់អានឹងត្រូវប្តឹងបាទត្រូវមានរឿងត្រូវតេអញ្ចឹងអ្នកប្រើប្រាស់បណ្ដាញសង្គមកុំចាំថាកុំអត់មើលឃើញអីសោះមានថាជួនកាលអ្នកអស់នេះឃើញរឿងទាំងអស់ហ្នឹងតែអត់ដែលធ្វើការរាយការណ៍អានឹងគឺជាបញ្ហាបច្ចុប្បន្នក្នុងការប្រើប្រាស់បាទបងអរគុណមែនទែនបងសម្រាប់ការបកស្រាយនេះឥឡូវនេះដោយសារពេលវេលាយើងតិចតែខ្ញុំចង់ឲ្យបងផ្ដល់ជាសារមួយវិញបងម្នាក់មួយទៅកាន់ឪពុកម្ដាយដែលគាត់នៅតែ overwhelm បានន័យថាស្ដាប់ហើយយើងខ្លាចប៉ុន្តែនេះមានអារម្មណ៍វាច្រើនពេកគាត់គួរតែអនុវត្តនៅអ្វីមួយដើម្បីឲ្យគាត់អាចចាប់ផ្ដើមធ្វើជាអាណាព្យាបាលដែលមានភាពវិជ្ជមាននិងមានសមត្ថភាពនៅក្នុងការជួយដឹកនាំកូនរបស់គាត់នៅក្នុងវិស័យ digital អាចបងស្រីមុនក៏បានដែរបាទចាខ្ញុំឃើញបញ្ហាហ្នឹងដែរឃើញឪពុកម្ដាយខ្លះគាត់ពេលដែលកូនគាត់ប្រើប្រាស់ទូរស័ព្ទច្រើនប្រើប្រាស់ computer ច្រើនអីចឹងទៅគាត់មានអារម្មណ៍ថាច្រើនពេកណាហើយតើជាការញៀនឬក៏យ៉ាងម៉េចនឹងគឺជារឿងធម្មតាមួយដែលយើងឃើញនៅក្នុងសង្គមទូទៅហ្នឹងពីការព្រួយបារម្ភហើយមានការព្រួយបារម្ភហ្នឹងគឺជាការប្រសើរហើយសម្រាប់ឪពុកម្ដាយហ្នឹងអញ្ចឹងប៉ុន្តែខ្ញុំស្នើសុំថាឲ្យពិនិត្យដូចអ្វីដែលយើងបានជជែកគ្នាមកហ្នឹងថាតើកុមារដែលប្រើកូនដែលប្រើទាំងអស់ហ្នឹងទាំង computer ទាំងទូរស័ព្ទហ្នឹងគាត់ប្រើជាអ្នកជាអកម្មឬក៏ជាអ្នកប្រើសកម្មមានន័យថាគាត់ប្រើសម្រាប់រៀនហើយវាមានតុល្យភាពជាមួយនឹងការលេងមានតុល្យភាពជាមួយនឹងសកម្មភាពផ្សេងទៀតឬយ៉ាងណាបើសិនជាគាត់រៀនខ្លះគាត់លេងខ្លះគាត់មានសកម្មភាពនៅខាងក្រៅខ្លះលេងកីឡាគាត់មានហែលទឹកឬក៏អីផ្សេងទៀតយើងគួរអនុញ្ញាតឲ្យមានការប្រើប្រាស់បែបហ្នឹងដែរហើយមិនគួរបារម្ភពេកទេចាអ្វីដែលគួរឲ្យបារម្ភពេកហ្នឹងគឺការប្រើប្រាស់ជាប់ហើយខ្លាយទៅជាអ្នកប្រើប្រាស់អកម្មហ្នឹងមានន័យថាខ្លាយទៅជាអ្នកដែលញៀនជាមួយនឹងឧបករណ៍និងសម្ភារៈទាំងអស់ហ្នឹងចា៎បាទអរគុណបងសម្រាប់វត្តសុភាពវិញបង
សម្រាប់ខ្ញុំចង់ជូនពាក្យពេញមួយចំនួនទៅកាន់អាណាព្យាបាលឬក៏ក្មេងៗដែលគាត់កំពុងតែកាន់ទូរស័ព្ទហ្នឹងក្នុងកំឡុងពេលដែលទូរស័ព្ទដែលគ្រប់គ្នាគិតថាជាហានិភ័យដែលជាកត្តាប្រឈមហេតុអីបានជាយើងមិនជ្រើសរើសយកឧបករណ៍ទាំងអស់ហ្នឹងយករបស់ទាំងអស់ហ្នឹងយក screen time យកពេលវេលាដែលក្នុងការប្រើប្រាស់ហ្នឹងមកបង្កើតជាវិជ្ជមានវិញអ្នកមួយចំនួនដើម្បីខ្លាចជាវិជ្ជាបណ្ឌិតគឺរៀនយូរឆ្នាំហើយប៉ុន្តែសម្រាប់អ្នកនរគ្នាកំពុងតែកំឡុងកាន់បញ្ហាមួយកាន់ទូរស័ព្ទដែលអ្នកនរគ្នាគិតថាជាបញ្ហាយើងឆ្នៃអាទាំងអស់ហ្នឹងយើងយករបស់ទាំងអស់ហ្នឹងឆ្នៃធ្វើយ៉ាងណាក៏ដោយឲ្យជាប្រយោជន៍ព្រោះឱកាស digital គឺជាឱកាសសំខាន់មែនទែនសម្រាប់ប្រជាពលរដ្ឋសម្រាប់អ្នកប្រើប្រាស់ទូទៅហើយក៏សម្រាប់បុត្រធីតាយើងដែរបើយើងអត់ចេះយើងរៀនឲ្យចេះបើគាត់គិតថានឹងអត់ប្រយោជន៍ត្រូវតែបដូរឲ្យរបស់ទៅនឹងគឺមានប្រយោជន៍ព្រោះខ្ញុំគិតថាពេលដែលចំណត់ digital របស់ហ្នឹងគួរតែបានផ្លាស់ប្ដូរទៅជារបស់មានប្រយោជន៍អញ្ចឹងអវិជ្ជមានយើងគួរតែ protect គឺក៏ការពារតែសូមយកអាទាំងអស់ហ្នឹងមកគិតជាវិជ្ជមានហើយធ្វើឲ្យមានប្រយោជន៍ That's perfect អរគុណមែនទេបងចុងក្រោយសូមបងម្នាក់មួយទៀតទៅជា tip ម្ដងសម្រាប់បងសុផាតអាណាព្យាបាលដែលគាត់ចង់ manage content នៅលើទូរស័ព្ទដៃរបស់កូនរបស់គាត់ឬក៏ manage screen time បងអាច walk គាត់ជួយគាត់ប្រាប់គាត់ step by step ថាគួរធ្វើរបៀបណាដើម្បីឲ្យគាត់អាច manage បាននៅក្នុងទូរស័ព្ទទាំងអស់តែម្ដងមិនថា Android ឬក៏ iOS ទេគេមានកន្លែង2ទី1គេឲ្យឈ្មោះថា parent control ដើម្បីចូលទៅកាន់ parent control គឺជា option ជាកន្លែងកំណត់សម្រាប់ឲ្យពេលវេលាក្នុងការប្រើប្រាស់ដូចជាពេលវេលាអញ្ចឹងចូលទៅក្នុង setting គ្រប់ទូរស័ព្ទទាំងអស់មាន setting គ្រប់ tablet ទាំងអស់ក៏មាន setting ដែរចូលទៅក្នុង setting ហើយយើង scroll មើលពាក្យថា parent control បើចេះភាសាអង់គ្លេសបើយើងអត់ចេះភាសាអង់គ្លេសទេយើងផ្លាស់ប្ដូរទៅជាភាសាខ្មែរហៅពាក្យថាអាណាព្យាបាលក្នុងអាណាព្យាបាលមានរឿង2ដែលអ្នកនរអាចដឹងទៀតពេលដែលយើងចុចកន្លែងហ្នឹងមានកន្លែងសម្រាប់យើងពិនិត្យកម្មវិធីមួយហើយពិសេសសំខាន់មួយទៀតគឺពិនិត្យ content មាតិកាយើងអាចធ្វើការច្រោះមាតិកាដោយកំណត់ផ្លេមាតិកាទាំងអស់ហ្នឹងមែនតើការកំណត់មាតិកាមាន2មួយគឺសម្រាប់ឲ្យមនុស្សធំមើលហើយនឹងសម្រាប់ក្មេងអញ្ចឹងបើយើងបានកំណត់ពីហ្នឹងហើយគឺយើងអាចច្រោះមាតិកាទាំងអស់ហ្នឹងបានអញ្ចឹងកុំភ្លេចចូលទៅកំណត់ហើយបើយើងអត់ទាន់ចេះកំណត់ទេចូលទៅស្រាវជ្រាវអំពីការកំណត់ទាំងអស់ហ្នឹងហើយអត់ពិបាកទេបើសិនស្ដាប់ខ្ញុំអត់ទាន់ចូលទៅក្នុង YouTube ហើយគ្រាន់តែ search ពាក្យថា parent control ក្រុមការងារចាំជួយសរសេរអក្សរផងខ្ញុំជឿថាគាត់អាចទៅស្រាវជ្រាវបន្ថែមបានអរគុណមែនទែនបងសម្រាប់បងសូដានីសូមជា tip មួយដែរជូនទៅដល់អាណាព្យាបាលដែលគាត់អាចអនុវត្តខ្លីៗបានដើម្បីធ្វើឲ្យក្រុមគ្រួសារមួយអាចមានopen communication ការជជែកគ្នាជាលក្ខណៈបើកចំហនៅក្នុងការគ្រប់គ្រងកូនឬក៏ជួយតម្រង់កូននៅក្នុងសម័យ digital ចាខ្ញុំគិតថាយើងមិនគួរផ្ដាច់ពេកទេពីការអប់រំកូននៅក្នុងបរិបទក្រៅ digital ហើយនឹងលើប្រព័ន្ធ digital អញ្ចឹងឪពុកម្ដាយគួរបង្កើតនៅការសន្ទនាហើយអាចជាការសួរសំណួរមួយចំនួនទៅដល់ពួកគាត់តើស្ថានភាពគាត់សប្តាហ៍ថ្ងៃរៀនសូត្រនឹងយ៉ាងម៉េចហើយនៅក្នុងសាលាគាត់មានគេធ្វើបាបអត់ណាហើយបន្ទាប់មកក៏យើងអាចភ្ជាប់សំណួរនឹងចាស់នៅលើពិភពអនឡាញនៅពេលដែលគាត់ចូលបណ្ដាញសង្គមឬគាត់បានទំនាក់ទំនងនៅក្នុងសារហ្នឹងតើមានអ្នកណាដែលធ្វើបាបគាត់ឬយ៉ាងណាអញ្ចឹងអាការទំនាក់ទំនងរវាងឪពុកម្ដាយជាមួយនឹងកូននេះយើងអាចភ្ជាប់ជាមួយនឹងការសួរនាំនៅលើពិភពអនឡាញរបស់គាត់ដែរចាអញ្ចឹងវាធ្វើឲ្យទំនាក់ទំនងនោះវាមានភាពបើកចំហហើយរលូនបានច្រើនបាទអរគុណបងទាំងពីរមែនទែននៅក្នុងការផ្ដល់នូវចំណេះដឹងយ៉ាងមានតម្លៃខ្លាំងមែនទែនសម្រាប់ឪពុកម្ដាយនៅពេលបច្ចុប្បន្នហើយខ្ញុំជឿជាក់ថាទស្សនិកជនដែលជាអាណាព្យាបាលមិនថាជាឪពុកម្ដាយតាយាយអ៊ំពូមីងឬក៏បងឬក៏ប្អូនទេចាប់ពីពេលនេះតទៅយើងទាំងអស់គ្នាតាមរយៈការសន្ទនាមួយនេះអាចយកវាទៅជាគតិបណ្ឌិតនៅក្នុងការដឹកនាំខ្លួនឯងនិងក្រុមគ្រួសាររបស់យើងនៅក្នុងសម័យបច្ចេកវិទ្យា Digital សូមអរគុណបងទាំងពីរបាទចាអរគុណ